មត្ថុរតនតយសៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដល់ចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតន1គុណព្រះធម្មរតន1និងគុណព្រះសង្ឃរតន1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃបថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមទូទាំងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពសូមធ្វើគារវកិច្ចចំពោះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្តេចទ្រង់ឯកឧត្តមនៃអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រុសស្រីយុវជនយុវតីកុមារាកុមារីកម្មករកម្មការិនីបងប្អូនប្រុសស្រីជនរួមជាតិរួមសាសនាទាំងឡាយដែលកំពុងតែផ្ទៀងនៅសោតិនត្រិយារមត្រង់ត្រាប់ស្ដាប់ក្រេបជញ្ជក់យកនៅឲ្យជារស់នៃព្រះធម៌ទេសនាក្នុងកម្មវិធីពន្លឺធម៌ព្រះពុទ្ធនៅក្នុងឱកាសវេលាគ្រានេះនៅស្ថានីយ៍វិទ្យុពន្លឺធម៌ព្រះពុទ្ធ FM 98.30 MHz រាជធានីភ្នំពេញជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃ8កើតខ្នើតខែស្រាបឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃអាទិត្យទី19ខែសីហាឆ្នាំ2018ផូសាធវោហៃសាធុសាបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅគណៈពេលនេះខ្ញុំបករណាខ្ញុំបាទនឹងបានឱកាសដើម្បីនិទានប្រវត្តិរឿងរ៉ាវចំនួនព្រះសម្មាសម្ពុទ្ធយកមកថ្លាថ្លែងចែកជូនទៅដល់សាវនិកជនជួនរួមជាតិរួមសាសនាបងប្អូនប្រុសស្រីទាំងអស់ដែលនិយមស្ដាប់នៅព្រះធម៌ទេសនាពីព្រោះថាសាសោសាំងលពតេបញ្ញាំងការស្ដាប់នៅព្រះធម៌ដោយល្អរមែងបានទទួលនៅបញ្ញាបញ្ញាដែលកើតឡើងអាស្រ័យទៅលើការស្ដាប់និងនិទានពីប្រវត្តិរបស់ពុទ្ធសាវកាភាគ2ជាបន្តទៅទៀតប្រវត្តិពុទ្ធសាវិកានៅក្នុងសិភៅប្រវត្តិពុទ្ធសាវិកាតែជាការរៀបរៀងដោយព្រះភិក្ខុយងសុផាតរៀបរៀងពីប្រវត្តិព្រះថេរីមានចំនួន50អង្គប្រវត្តិពុទ្ធសាវិកាដែលជាសាវករបស់ព្រះដ៏មានព្រះភាមនុស្សស្រីគឺខាងមនុស្សស្រីដ៏ឆ្នើមចំនួនព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់ព្រះធរមាននៅប្រវត្តិរបស់ព្រះថេរីដែលជាមនុស្សមានឯកទេសគឺជាអ្នកមានជំនាញហើយទៅបួសនៅក្នុងព្រះពុទ្ធសាសនាជាភិក្ខុនីសម្ដែងនិទានតាំងពីប្រវត្តិទី1ព្រះនាងមហាបជាបតិកោតមីទី2ព្រះនាងខេមាថេរីទី3ព្រះនាងឧបលវណ្ណាថេរីទី4ព្រះនាងបដាចារាថេរីទី5ព្រះនាងធម្មតនីថេរីជាប់សពគ្រប់ទាំង5ប្រថេរីហើយនៅថ្ងៃ8កើតនេះខ្ញុំកណាខ្ញុំបាននឹងនិទានប្រវត្តិទី6គឺព្រះនាងនួនទាថេរីព្រះនាងនន់ទាឬក៏នួនទាថេរីតេសេណូណូចង្តោដាសាអាអានថាព្រះនាងនួនទានិងនន់ទានួនទាថេរីជាប្រថេរីទី6និងពុទ្ធបរិស័ទ
ស្ដាប់នឹងបានត្រិះរិះពិចារណាព្រះនាងនន្ទាថេរីមូលហេតុអីបានជាទៅបួសជាភិក្ខុនីទ្រទ្រង់នៅគរុធរទាំង8ប្រការមូលហេតុអីរឿងអ្វីបានធ្វើឲ្យនាងជាដើមហេតុធ្វើឲ្យនន្ទានឹងទៅបួសក្នុងពុទ្ធសាសនាសូមបង្វែរនៅសោតិន្ទ្រិយារម្មរបស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គពជាពុទ្ធបរិស័ទលោកយាយលោកតាស្ដាប់នៅប្រវត្តិរឿងរ៉ាវរបស់ព្រះនាងនន្ទាទាថេរីដូចតទៅព្រះនាងនន្ទាថេរីជាអេតតកៈផ្នែកខាងជាអ្នកមានឈានព្រះនាងជាអរិយសាវិកាចេញចាកវណ្ណៈក្សត្រសក្ចៈបុត្រមកបួសតកោស្ដាច់ទៀតព្រះនាងនន្ទានឹងគឺជាតកោស្ដាច់មកបួសនៅក្នុងព្រះពុទ្ធសាសនាតកោស្ដាច់ថែមទាំងជាអ្នកបរិបូរដោយរូបសម្បត្តិយ៉ាងស្រស់ស្អាតទាំងព្រះនាងក៏ជាអ្នកទ្រទ្រង់នៅអក្យកិត្តគុណធម៌ផ្នែកខាងត្រេកអរនៅក្នុងឈានរីឯជីវប្រវត្តិរបស់ព្រះនាងក៏មានសម្ដែងទាំងបច្ចុប្បន្នជាតិនិងអតីតជាតិផងដែរជីវប្រវត្តិបច្ចុប្បន្នជាតិរបស់ព្រះនាងនន្ទាភិក្ខុនីមានសម្ដែងប្រកបនៅក្នុងអត្ថកថាបរមត្ថទីបនីដែលជាអត្ថកថាអធិប្បាយសេចក្តីព្រះបាលីនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថានិងនៅក្នុងអត្ថកថាមโนរដ្ឋពរណីដែលជាអត្ថកថាអធិប្បាយសេចក្តីបាលីនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាព្រះនាងនន្ទាភិក្ខុនីចុះមកចាប់បដិសន្ធិនៅក្នុងគោរបស់ព្រះនាងមហាបជាបតិកោតមីចឹងនាងនឹងត្រូវជាកូនមហាបជាបតិកោតមីព្រះនាងនន្ទានឹងជាកូនបកើតមហាបជាបតិកោតមីនឹងបួសមុនគេបួសជាភិក្ខុនីមុនគេម្ដាយក៏បួសកូនក៏បួសបួសជាភិក្ខុនីមុនគេក្នុងពុទ្ធសាសនាមានរូបស្អាតណាស់ទីនេះមានរូបស្អាតព្រះនាងនន្ទានឹងជាកូនស្ដាច់ហើយមហាបជាបតិកោតមីនឹងត្រូវជាម្ដាយមីងបង្កើតរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងនាងនឹងព្រះនឹងបងប្អូនគ្នានាងនន្ទាពីព្រោះម្ដាយបង្កើតរបស់ពពុទ្ធពនាមមហាមយាទេវីនឹងត្រូវជាម្ដាយបងស្រីបង្កើតត្រូវជាបងស្រីបង្កើតជាមួយនឹងនាងមហាបជាបតិកោតមីមហាបជាបតិកោតមីត្រូវជាក្មួយត្រូវជាមីងព្រះមាតុច្ឆាម្ដាយមីងរបស់ព្រះសថតថាកូម៉ាតួអង្គប្រពុតនៃយើងចឹងព្រះនាងនុនទានិងប្រពុតនឹងបងប្អូនជាដូនមួយអីចឹងទៅបងប្អូននឹងគ្នាពោះម៉ែម៉ែបងប្អូនបកើតជាដូនមួយចឹងណាទៀតនោះនឹងព្រះនាងនុនទាភិក្ខុនីមកចោះចាប់បដិសន្ធិនៅក្នុងផ្ទៃនៃព្រះនាងមហាបជាបតិកោតមីដែលទ្រង់ជាអគ្គមហេសីរបស់ព្រះបាទសទ្ធោទនៈដែលព្រះអង្គជាអ្នកគ្រប់គ្រងនៅក្នុងនគរកបិលផោះព្រះបាទសទ្ធោទនៈនឹងយកនាងមហាបជាបតិកោតមីធ្វើប្រពន្ធផងយកបងប្អូនបកើតនឹងទាំងពីរនាក់ធ្វើប្រពន្ធមេមហាមយាជាអគ្គមហេសីបជាបតិកោតមីនឹងជាប្អូនបកើតក៏ត្រូវជាអគ្គមហេសីរបស់ពរាជាប្របាទសទ្ធោទនៈអញ្ចឹងពនាងនន្ទានឹងត្រូវជាបងប្អូនជាមួយប្រពន្ធផងម្ដាយផ្សេងគ្នាឪពុកតែមួយនិងម្ដាយផ្សេងគ្នាឪពុកតែមួយបើយើងរាប់ខាងនឹង
ហើយជាបងម៉ែម៉ែបងប្អូនបកើទៀតពីព្រោះនាងមហាមយាទេវីពេលប្រសូតព្រះសិទ្ធត្ថកុមារទូអង្គព្រះពុទ្ធបានរយៈកាលចំនួន7ថ្ងៃក៏បរិជាលើកព្រះនាងមហាបជាបតិកោតមីនឹងជានឹងអគ្គមហេសីនៅសល់ជាព្រះមាតុច្ឆាបីបាច់ថែរសាព្រះបរមពោធិសត្វពពុតកាលព្រះអង្គប្រសូតភ្លាមមិនទាន់ហៅពពុតទេគេដាក់ឈ្មោះថាសិទ្ធត្ថកុមារជាអ្នកបំពេញប្រយោជន៍ឲ្យមនុស្សនិងទេវតាទាំងឡាយហៅថាសិទ្ធត្ថកុមារប្រែថាជាអ្នកបំពេញប្រយោជន៍ឲ្យមនុស្សនិងទេវតាទាំងឡាយបំពេញប្រយោជន៍និងជារួមបីដាទៅមួយជាមួយពពុតដែលព្រះអង្គជាអ្នកគ្រប់គ្រងនៅក្នុងនគរកបិលផោះតែព្រះនាងនន្ទាទ្រង់ប្រសូតក្រោយព្រះទសពលនៃយើងកោយពីក្រោយពីព្រះនាងនន្ទាប្រសូតចាកគោព្រះមាតាហើយព្រះញាតិវង្សានុវង្សទាំងឡាយព្រមគ្នាថ្វាយព្រះនាមថានន្ទាប្រែថារីករាយត្រេកអរឬគួរឲ្យស្រឡាញ់នន្ទានឹងប្រែថារាជរាជត្រេកអរគូឲ្យស្រឡាញ់លុះតមកខាងក្រោយព្រះនាងនន្ទាទ្រង់បានទទួលព្រះនាមថ្មីមួយទៀតថាជាអ្នកបតៈកល្យាណីបានសេចក្តីថាព្រះនាងជាអ្នកមានរូបឆោមស្រស់ស្អាតលក្ខណៈពិសេសនៃព្រះសរីរៈរបស់ព្រះនាងនន្ទាដែលដោយឡែកផ្សេងពីបណ្ដាស្ត្រីទាំងឡាយគឺព្រះសរីរៈរបស់ព្រះនាងមានព្រះរស្មីផ្សាយចេញទៅខាងក្នុងបន្ទប់ប្រមាណ12ហត្ថដែលជាកន្លែងប្រថាប់របស់ព្រះនាងមិនចាំបាច់អុជប្រទីបឡើយស្អាតណាស់ទីនេះមានភ្លើងនឹងចេញពីកាយពន្លឺផ្លេកចេញពីព្រះវរកាយរបស់ព្រះនាងនន្ទាអំបាច់អុជភ្លើងឲ្យយប់ឡើងមកបតុបនឹងភ្លើងចេញមកឯងអស់ចាព្រោះរស្មីដោយព្រោះភ្លឺដោយរស្មីព្រះសរីរៈស្រដៀងគ្នានឹងនាងផតទាកាបេឡានីតែមិនភ្លឺស្មើគ្នានឹងរស្មីរបស់ព្រះសរីរៈរបស់ព្រះនាងយសោធរារីឯព្រះនាងនន្ទាទ្រង់មានរូបឆោមស្រស់ស្អាតមិនស្មើនឹងព្រះនាងយសោធរាពំពាទេយសោធរាពំពាហ្នឹងគឺប្រពន្ធរបស់ព្រះសិទ្ធត្ថកុមារពុទ្ធបរិស័ទយើងចាំប្រវត្តិទៅប្រពន្ធនៃយើងកាលព្រះអង្គមិនទាន់ទៅបួសមានប្រពន្ធមួយឈ្មោះថានាងពំពាមិនទាន់ទៅបួសបានត្រាស់ដឹងជាប្រពន្ធនៅទីនោះព្រះអង្គមានព្រះនាមថាសិទ្ធត្ថកុមារនៅបច្ចុប្បន្ន16ព្រះវស្សាព្រះអង្គក៏អភិសេកគឺរៀបការជាមួយនឹងនាងពំពាមានរស្មីពន្លឺស្អាតណាស់ប្រពន្ធព្រះសិទ្ធត្ថកុមារពន្លឺស្អាតចេញពីប្រវរកាយពេលកានៅមួយគ្នារហូតដល់10ប្រមាណឆ្នាំ13ឆ្នាំមានបរិជ្ជបុត្រមួយព្រះអង្គពនាមរាហុលកុមារអញ្ចឹងបានព្រះអង្គសម្រេចចិត្តទៅបួសប្រពន្ធនៃយើងមិនតាន់បួសមានប្រពន្ធមួយតាមប្រវត្តិរឿងរ៉ាវអគ្គមហេសីគឺនាងពំពាហ្នឹងជាស្រីស្អាតណាស់ទៀតណាស់ជាស្រីស្អាតមានពន្លឺរស្មីនៅក្នុងបន្ទប់របស់នាងពំពាអំបាច់អុជប្រទីបឯងអំបាច់អុជភ្លើងអីតិចគឺភ្លឺជាងស្រីណាណាទាំងអស់ពណ៌សម្បុរកាយនឹងស្អាតមែនទេណាទីនេះស្អាតនៅតែពពុតព្រះអង្គលះបងប្រពន្ធលះបងកូនហើយព្រះអង្គជាស្ដាច់ទៀតជាកូនស្ដាច់ពពុតនៃយើងជាកូនស្ដាច់ជាកូនស្ដាច់ព្រះអង្គសុកចិត្តលះបងរាជបល្ល័ង្កសុកចិត្តលះបងប្រពន្ធកូននឹងដើម្បីទៅបួសនៅក្នុងព្រះពុទ្ធសាសនាព្រះអង្គពិចារណាប្រមាលមើលថាមូលហេតុអ្វីបានជាតថាគតមិនកើតទេកូនអ្នកក្រ
មិនកើតទេកូនអ្នកក្រលំបាកនៅពេលដែលព្រះអង្គបានប្រពន្ធបានកូនទៅបួសគេចោតប្រកាន់ថាព្រះអង្គនឹងចិញ្ចឹមប្រពន្ធអត់រស់រត់ទៅបួសជាកូនអ្នកលហេមលហាមពេលបានត្រាស់ដើរសំដែងធម៌ឲ្យគេនាំគេចោតគេទេសដៀលបាបគេទៀតអញ្ចឹងព្រះអង្គសុខចិត្តលះបង់សុខចិត្តកើតនៅក្នុងត្រកូលជាស្ដេចមុននឹងព្រះអង្គមកកើតជាមនុស្សលោកនឹងប្រមាលមើលនៅមហាវិលោកនៈទាំងឡាយ5ប្រការយើងមិនគួរកើតនៅក្នុងត្រកូលថោកទាបត្រកូលអ្នកក្រទេនៅពេលដែលយើងត្រាស់ដឹងជាប្រពុតសំដែងប្រធរទេសនាទៅដល់ពុទ្ធបរិស័ទទាំងឡាយអ្នកខ្លះមិនជឿគេទេសដៀលប្រមាថមេងាយទៅជឿអីត្រកូលអ្នកក្រលហេមលហាមលំបាកវេទនារត់ទៅបួសចោលប្រពន្ធចោលកូនអញ្ចឹងមកពីរោស៊ីមិនរស់ចិញ្ចឹមខ្លួនឯងមិនរស់បានរត់ទៅបួសនាំតែគេទេសដៀលទៅប្រមាថទៅបាបគេទៀតអញ្ចឹងព្រះអង្គកើតនៅក្នុងត្រកូលជាស្ដេចបានព្រះអង្គមកកើតចោះចាប់បដិសន្ធិនៅក្នុងផ្ទៃនៃព្រះនាងសរិមហាមយាទេវីព្រះបាទសធោទនៈនៅក្នុងក្រុងកបិលផោះនាំឲ្យគេជ្រះថ្លាព្រះអង្គសុខចិត្តលះបង់ទ្រព្យសម្បត្តិពរាជបុត្រនៅតែព្រះអង្គចេញទៅបួសគេទៅសើចឹងវិញមើលចោះពពតព្រះអង្គជាកូនស្ដេចណាស់មិនជាកូនរាជសាមញ្ញទេព្រះអង្គជាកូនស្ដេចទ្រព្យសម្បត្តិគ្រឿងអលង្ការខ្វះអីនៅតែព្រះអង្គលះបង់ដូចជាស្ដោះទាំងបត់ចោលនៅតែព្រះអង្គទៅបួសក្នុងពុទ្ធសាសនាបានហើយចោះចំណាយយើងអាណាប្រជានៅរាជសាមញ្ញតើយើងទៅបួសមិនបានឬទៅបួសមិនបានឬព្រះអង្គជាពរាជបុត្ររបស់ព្រះបាទសទ្ធោទនៈជាកូនស្ដេចក្រុងកបិលផោះនៅតែព្រះអង្គទៅបួសបានហើយចោះតម្រាំតែយើងរាជសាមញ្ញពេលព្រះអង្គសម្ដែងធម៌ទៅគេជ្រះថ្លាច្រើនមនុស្សព្រះអង្គពិចារណាមើលដឹងថាមនុស្សយើងច្រើនតែមានសេចក្តីប្រមាទគ្នាទៅវិញទៅមកអញ្ចឹងទ្រង់អត់កើតត្រកូលអ្នកក្រទេអត់កើតត្រកូលអ្នកក្រកើតនៅក្នុងសក្ចៈត្រកូលនិងព្រាហ្មណត្រកូលត្រកូល2មើលនាងមកដល់រឿងយើងវិញនាងពំពីនឹងនាងនួនទានឹងរស្មីស្អាតដែរមានពន្លឺដែរតែមិនស្មើនឹងនាងពំពីទេពំពីនឹងមានពន្លឺស្អាតជាងនឹងនៅក្នុងអត្ថកថាលោកបានបញ្យលពំពីនឹងគឺណាណាពំពីនឹងគឺប្រពន្ធពពុតនឹងកាលព្រះអង្គមិនទាន់ត្រាស់ដឹងជាពពុតមិនទាន់បួសជាព្រះសង្ឃមិនទាន់បានត្រាស់ដឹងជាពពុតគឺព្រះអង្គនៅជាគិរីវះពុទ្ធជនធម្មតាព្រះអង្គមានប្រពន្ធមួយគឺនាងពំពីនៅជាព្រះសិទ្ធត្ថកុមារនឹងមានព្រះអគ្គមហេសីមួយហើយមានកូនប្រុសមួយឈ្មោះថារាហុលមិនមែនពពុតបួសជាពពុតហើយមានកូនទេអត់ទេព្រះអង្គមានតាំងពីមិនទាន់មកបួសនៅពីប្រសក់នៅឡើយជាកូនស្ដេចព្រះនាងនន្ទាប្រសិនបរាប់លំដាប់ព្រះញាតនិងព្រះបរមសាស្តាព្រះនាងទ្រង់ជាព្រះខន្ធភេកនីគឺជាប្អូនស្រីពីប្អូនស្រីផ្សេងព្រះមាតាតែរួមព្រះបិតាជាមួយគ្នាព្រះនាងនន្ទាទ្រង់ជាព្រះខន្ធភេកនីរបស់ព្រះនន្ទថេដែលរួមទាំងព្រះមាតានិងព្រះបិតាជាមួយគ្នាមហាបជាបតិកោតមីនឹងមានពរាជបុត្រ2គឺនាងនួនទាមួយនិងព្រះនួន1កូនស្រីឈ្មោះថានួនទាកូនប្រុសឈ្មោះថាព្រះនួនឈ្មោះថានួនកូនស្រីនួនទាអ្នកខ្លះហៅនន់ទៅនន់ទានួនទាសរុបហេតុដែលព្រះនាងនួនទាភិក្ខុនៃទ្រង់ចេញបពជានៅក្នុងគម្ពីរបឋមសម្ពោធិកថានឹងនៅក្នុងអត្ថកថាធម្មបទនៃយមកវៈនៅក្នុងរឿងព្រះនន្ទថេដូចមានសេចក្តីថាកាលព្រះភគវាទ្រង់សម្រេចពោធិសម្មាសម្ពោធិញ្ញាណហើយ
ស្ដេចយាងទៅកាន់នគរកបិលពស្តុហើយស្ដេចយាងទៅគង់ប្រថាប់សម្រាកនៅក្នុងនិគរធារាមព្រះអង្គទ្រង់បានសង្គ្រោះព្រះញាតវង្សានុវង្សតាមលំដាប់រហូតដល់ថ្ងៃទី4បណ្ដាព្រះញាតបានរៀបចំវិវាហមង្គលរបស់ព្រះនួននិងព្រះនាងជនបទកល្យាណីឬព្រះនាងនួនទានៅក្នុងបរិជ្ជនិវេសរបស់ព្រះនួនខ្សែស្ដេចបងប្អូនបកើតក៏យកឲ្យធ្វើប្តីប្រពន្ធគ្នានឹងចំនួនពីដើមចំនួនព្រះនឹងខ្សែព្រះញាតវង្សានុវង្សបងប្អូនបកើតនឹងឲ្យរៀបការជាមួយគ្នាទំនៀមទម្លាប់ព្រះរាជពិធីអភិសេកគ្រានោះព្រះសាស្តាស្ដេចយាងមកទទួលចង្ហាន់បិណ្ឌបាតទ្រង់ធ្វើភត្តកិច្ចរួចស្រេចហើយទើបប្រទានបាតឲ្យដល់ព្រះនន្ទរាជកុមារដែលទ្រង់ជាព្រះអនុជហើយទើបត្រាស់មង្គលកថាពាក្យដែលនាំមកនៅសេចក្តីសុខចម្រើនរួចស្រេចហើយព្រះអង្គក៏ក្រោកចាកទីប្រថាប់ស្ដេចចោះចាកនិវេសតែព្រះអង្គទ្រង់មិនបានទទួលបាទពីព្រះអស់របស់ព្រះនន្ទរាជកុមារឡើយចំណែកព្រះនន្ទក៏ទ្រង់មិនអង្អាចក្លាហានដែលនឹងក្រាបទូលត្រឹមតែទ្រង់ត្រិះរិះថាព្រះសាស្តាគង់នឹងទទួលបាននៅក្នុងឋានទីនោះទាំងនោះព្រោះគោរពកោតក្រែងចំពោះព្រះវិចិត្រតមាសរហូតដល់ព្រះសយ៉ាមភូស្ដេចចេញចាកនិវេសព្រះនួនក៏ស្ដេចយាងទៅតាមដែរថ្ងៃកានឹងយាងប្រពន្ធនឹងទៅកំពុងតែការកូនកលោះកូនកមុំការនិមន្តព្រះអង្គទៅប្រទានអវាទសម្ដែងធម៌ឲ្យស្ដាប់ទទួលចង្ហាន់សង្ឃទានថ្ងៃកាព្រះនួននឹងដល់ពេលសូត្រធម៌សូត្រអីចោះព្រះនួនកាន់បាននឹងអត់ហ៊ានថាព្រះអង្គទទួលបាទពីកណាដោយសារគោរពព្រះពីព្រោះបងប្អូនបកើតម្ដាយផ្សេងគ្នាតែឪពុកតែមួយអត់ហ៊ានថាព្រះអង្គណេះបាទអត់ហ៊ានទេព្រះនួនកាន់បាទតាមព្រះអង្គរហូតដល់ចេញពីកន្លែងមង្គលការនឹងកាន់បាទតាមព្រះអង្គហើយកូនកមុំនោះចាំមើលពីប្រសាទព្រះនួនកាន់បាទរហូតព្រះអង្គអត់ទទួលទេអត់ទទួលយកបាទពីដៃព្រះនួនទេបាទនឹងគឺសម្រាប់ដាក់ចង្ហាន់នោះលោកដាក់ចង្ហាន់ប្រសង់ដាក់ចង្ហាន់ឆាន់រាល់ថ្ងៃនឹងបាទលោកដើរបិណ្ឌបាទបិណ្ឌអីនឹងអានឹងបាទគេហៅបាទក្នុងខណៈដែលព្រះនន្ទតាមព្រះដ៏មានព្រះភិយទៅដោយលំដាប់នាងបរិទេរិកាស្ត្រីបំរើទាំងឡាយទៅក្រាបទូលដល់នាងជនបទកល្យាណីនាងនឹងឈ្មោះពីឈ្មោះមុននន្ទាតទៅពេលក្រោយមកស្នៀងស្អាតពេកដូរដាក់ឈ្មោះក្រៅនឹងនាងជនបទកល្យាណីជាស្រីស្អាតមែនទែនឈ្មោះដើមគឺនាងនន្ទាក្រោយមកគេហៅក្រៅឈ្មោះក្រៅនឹងជនបទកល្យាណីដែលត្រង់ជាគូអភិសាយព្រះទេពីរបស់ព្រះនន្ទថាបបិទ្ធព្រះនាងម្ចាស់ហើយព្រះនាងម្ចាស់ឥឡូវនេះសម្ដេចព្រះចិន្ទស្រីទ្រង់នាំព្រះនន្ទរាជកុមារទៅផងព្រះនាងម្ចាស់ហើយព្រះនាងទ្រង់ធ្វើយ៉ាងណាទើបល្អព្រះពូម្ចាស់ព្រះនាងជនបទកល្យាណីទ្រង់បានជ្រាបសេចក្តីនោះហើយក៏ទ្រង់ស្លុតព្រះទ័យទ្រង់ព្រះកន្សែងរំសាយព្រះកេសានឹងសក់ទ្រង់ក៏បានប្រញាប់តាមស្ដេចទៅដោយរហ័សហើយទ្រង់បន្លឺព្រះសូរសៀងដោយផ្ដាំថាទុកបបិទ្ធព្រះអាយបុត្រសូមព្រះអង្គស្ដេចប្រញាប់យាងត្រឡប់មកវិញដោយឆាប់រហ័សណាព្រះពូម្ចាស់ព្រះអង្គប្រញាប់មកវិញណាកាន់បាទ
ទៅដល់ព្រះហើយប្រគេនចង្ហាន់ដល់ព្រះសម្មាសម្ពុទ្ធហើយត្រឡប់មកវិញនឹងទុក្កដង្ខោទុក្កដង្ខោបពិតព្រះអយបុត្រឆាប់ត្រឡប់មកវិញណាអូននៅចាំអានឹងអញ្ចឹងឃើញនួនតរាជកុមារហ្នឹងមិនតាន់បានអីផងកំពុងថ្ងៃការហ្នឹងកំពុងផ្ទឹមប្រគេនចង្ហាន់ប្រគេនអីមិនតាន់បានរួមនៅជាមួយគ្នាផងថ្ងៃការថ្ងៃមង្គលការហ្នឹងព្រះអង្គឲ្យកាន់បាតតាមព្រះអង្គរហូតឲ្យកូនកលោះហ្នឹងកាន់បាតរហូតនាងផ្ដាំនាងផ្ដាំព្រះកន្សែងសោយសោកបន្លឺសូរសៀងផ្ដាំបើពិតព្រះអយបុត្រហើយសូមព្រះអង្គស្ដាច់ប្រញាប់យាងត្រឡប់មកវិញណាព្រះអយបុត្រព្រះអង្គប្រញាប់ត្រឡប់មកវិញណាព្រះពោម្ចាស់ប៉ុន្តែព្រះនុនស្ដាច់ក៏មិនបានត្រឡប់មកតាមព្រះសូរសៀងសំនៀងវាចាទូលផ្ដាំរបស់ព្រះនាងជនបទកល្យាណីព្រោះទ្រង់បានបួសជាភិក្ខុនៅក្នុងព្រះពុទ្ធសាសនាតាមពុទ្ធដំរាស់ហើយជាស្រេចមុនដំបូងនឹកសំណោះអាឡោះអាឡៃក្រោយមកក៏បួសអត់បានត្រឡប់មកវិញទេព្រះអង្គឲ្យនុនបួសហេអត់បានបដិសេធទេពីព្រោះគោរពព្រះពេលដែលបួសហើយព្រះអង្គនាំទៅឋានសួគ៌នឹងឃើញស្វាកបុតកតុយហើយព្រះអង្គនាំទៅជួបទេវតានៅឋានសួគ៌ពេលដែលព្រះនុនបួសជួបទេវតានៅឋានសួគ៌ទេវលោកស្អាតណាស់ទេវតានឹងស្អាតជាងនាងជនបទកល្យាណីរាប់រយដងទៅទៀតស្អាតជាងនាងនឹងរាប់រយដងព្រះអង្គសួរថានុនឯងចង់បានទេវតាស្រីទេពអប្សរនឹងធ្វើប្រពន្ធដែរទេបើចង់បានខំប្រតិបត្តិធម៌ទៅខំបដិបត្តិធម៌ឲ្យបានល្អទៅនឹងហើយនួនឯងចង់បាននាងជនបទកល្យាណីទៀតទេព្រះនួនឆ្លើយថានាងនឹងស្អាតមិនបានប្រហែលទេវតាជនបទនឹងមិនបានប្រហែលស្វាកបុតកតោអីគេផងប្រអាប់នាងមុនដំបូងនឹកនាងនួនទាឬក៏នាងជនបទកល្យាណីនឹកណាស់មួយថ្ងៃមួយថ្ងៃបួសហើយនៅតែនឹកនាងដល់តែព្រះអង្គនាំទៅជួបស្រីផ្សេងស្អាតជាងនាងលែងនឹកនាងប្រពន្ធខ្លួនឯងបានលេងនឹកទៅឃើញស្រីថ្មីនោះស្រឡាញ់ជាប់ចិត្តទេវតាស្រីទេពអប្សរប្រអាប់នាងក្រោយនេះនាងមុននេះថាមិនបានស្វាកបុតកតុយផងនឹងមនុស្សប្រុសខ្លះចឹងមិនមែនប្រុសទាំងអស់ទេណាទីណាមិនមែនប្រុសទាំងអស់ទេហើយបានប្រពន្ធខ្លួនឯងស្មោះស្ម័គ្រស្រឡាញ់ស្រឡាញ់ណាស់តើឃើញប្រពន្ធនារីគេស្អាតស្អាតជាងប្រពន្ធខ្លួនឯងភ្លេចប្រពន្ធខ្លួនឯងភ្លេចឆ្នាំងចាស់ចង់បានអាឆ្នាំថ្មីនឹងមានបរោះមួយចំនួនអញ្ចឹងឥឡូវបន្តចូលរឿងព្រះនួននឹងពេលដែលប្រតិបត្តិចង់បានស្រីទេពអប្សរធ្វើប្រពន្ធនឹងប្រតិបត្តិធម៌ភិក្ខុទាំងឡាយគេទេសគេប្រអាប់ព្រះនួនបួសបដិបត្តិធម៌នឹងដើម្បីចង់បានទេវតាធ្វើប្រពន្ធតើស្រីទេវធីតាដល់ទៅពេលគេនិយាយច្រើនពេកខ្មាស់ខ្លួនឯងប្រតិបត្តិធម៌ទៅសម្រេចជាព្រះអរហន្តលែងចង់បានមានទំរេត្រេតអាលអស់កិលេសអស់កិលេសហ្នឹងគឺអស់ការចង់បានការចង់មានទំរេត្រេតអាលអ្នកនោះអ្នកនោះអត់ចង់បានអ្នកណាធ្វើប្រពន្ធទេព្រះអរហន្តហ្នឹងគឺអស់កិលេសអត់មានទំរេរាគៈតោសៈនិងមោហៈគឺអត់មានទំរេត្រេតអាលនៅក្នុងបញ្ចកាមគុណទាំងឡាយ5ប្រការរូបសំឡេងក្លិនរសសម្ផស្សផោថាពៈមិនមានចំពោះព្រះអរហន្តទេដែលលោកលះបង់កិលេសហើយអត់មានទំរេត្រេតអាលតាល់តែសោះអត់មានសេចក្តីទំរេត្រេតអាលទេជាព្រះអរហន្តព្រះខេណាស្រោការអភិសាយរបស់ព្រះនាងជនបទកល្យាណីឬព្រះនាងនុនទានិងព្រះនុន
ត្រូវធ្វើឲ្យព្រះនាងបានទទួលការខកសេចក្តីប្រាថ្នានៅក្នុងរឿងការស្រឡាញ់និងជាដើមហេតុធ្វើឲ្យព្រះនាងនន្ទាទ្រង់មានចិន្តនាការដើម្បីចេញចាកសាងប្រភ្នោះប្រការមួយដែលមានរឿងពោលទុកនៅក្នុងអដ្ឋកថាមនោរដ្ឋពរណីនិងអដ្ឋកថាធម្មបទនៃចរិយវគ្គនៅក្នុងរឿងព្រះនាងនន្ទាភិក្ខុនីដោយមានសេចក្តីថាអត់ដែរយោប្តីឯងយោប្តីថ្ងៃនឹងមិនទាន់បានអីផងមិនទាន់បានកូនមួយមិនទាន់បានរួមរស់នៅជាមួយគ្នាផងនឹងគេយកកូនកន្លោះទៅបាត់មិនទាន់បានផ្ទុំអីជាមួយគ្នាផងនឹងភាសាអក្រក់ក្តាស់អក្រក់ស្ដាប់គេហៅអជាស្រ័យគេហៅក្រេបទឹកខ្មុំមិនទាន់បាននៅជាមួយគ្នាអីផងកាន់បាទៅដល់ព្រះទៅព្រះអង្គនាំព្រះនួនកូនកន្លោះហ្នឹងទៅបួសបានគេការថ្ងៃហ្នឹងគេប្រគេនចង្ហាន់ថ្ងៃហ្នឹងព្រះអង្គឲ្យកាន់បាទសួរព្រះនួនបួសហេះបួសថ្ងៃហ្នឹងហ្មងណាធ្វើឲ្យនាងនួនទាឬក៏ជនបទកល្យាណីហ្នឹងឈ្មោះក្រៅហ្នឹងខកចិត្តអអន់ចិត្តតូចចិត្តនឹងចង់ទៅបួសហើយលែងចង់នៅជាកិរិយាមនុស្សធម្មតាដែលមាននៅក្នុងអដ្ឋកថាធម្មបទកាលព្រះបរមសាស្តាប្រថាប់នៅក្នុងវត្តចេតពុនចិត្តក្រុងសាវត្ថីទ្រង់ប្ររព្ភព្រះនាងនន្ទាភិក្ខុនីដែលទ្រង់ជាព្រះនាងជនបទកល្យាណីឲ្យជាដើមហេតុថាថ្ងៃមួយព្រះនាងនន្ទាទ្រង់ត្រិះរិះថាព្រះចេតថាធិរាជរបស់យើងទ្រង់បានលះបង់ទ្រព្យសម្បត្តិនៃស្ដេចចក្រពត្តិស្ដេចចេញបួសយើងបានត្រាស់ដឹងជាប្រទុសពលទ្រង់ជាបុគ្គលដ៏ប្រសើរនៅក្នុងលោកព្រះរាហុលដែលទ្រង់ជាប្រោសអោរោះរបស់ព្រះអង្គក៏ទ្រង់បានបព្វជិះហើយរាហុលនឹងគឺជាកូនព្រះកាលព្រះអង្គមិនតន់បានត្រាស់ដឹងជាពពុទ្ធមានប្រពន្ធគឺនាងពំពាហើយបានកូនប្រុសមួយគឺរាហុលបុត្ររបស់ពពុទ្ធនឹងអាយុ7ឆ្នាំនឹងព្រះអង្គឲ្យបួសទៀតបួសតាំងពីអាយុ7ឆ្នាំទៅសូមកំណត់ទ្រពញាតិញោមធ្លាប់ស្ដាប់ញោមខ្លះអត់តែស្ដាប់ទេនាងពំពានឹងឲ្យទៅថ្វាយអង្គមពពុទ្ធទៅសូមកំណប់ទ្រពពីព្រះបិតាព្រះអង្គមានកំណប់ទ្រពនៅតណាខ្លះមាសប្រាក់ពេជ្រកែវកងកប់នៅតណាខ្លះទៅសូមកំណប់ទ្រពថ្វាយអង្គមអង្គុយលើកផ្លូវព្រះអង្គអាយុ7ឆ្នាំព្រះអង្គក៏ប្រទានកំណប់ទ្រពពោលគឺទ្រពអរិយទ្រពទាំងឡាយទាំង7ប្រការព្រះអង្គប្រទានឲ្យដល់រាហុលកុមារទី1សទ្ធាធនង្គទ្រពគឺសទ្ធាទី2សីលធនង្គទ្រពគឺការរក្សាសីលទី3ហិរិធនង្គទ្រពគឺសេចក្តីខ្មាស់បាបទី4អោតបៈធនង្គទ្រពគឺសេចក្តីក្រែងខ្លាចបាបទី5សុតតធនង្គទ្រពគឺការស្ដាប់ទី6ចាកៈធនង្គទ្រពគឺការបរិច្ចាគទានទី7បញ្ញាធនង្គទ្រពគឺបញ្ញាព្រះអង្គក៏ប្រទាននៅអរិយទ្រពទាំង7ប្រការនេះទៅដល់រាហុលកុមារឲ្យបួសឲ្យមានសិលហើយថ្ងៃនេះជាថ្ងៃឧបោសថសិលទៅទៀតព្រះអង្គប្រទានឲ្យដល់កុមារពួកព្រះអង្គពិចារណាថាទ្រពសម្បត្តិទាំងឡាយវិញ្ញាណកៈទ្រពដែលមានវិញ្ញាណអវិញ្ញាណកៈទ្រពដែលឥតវិញ្ញាណឥតមានក្លឹមសារចំពោះបុគ្គលណាអត់ចេះរចនានៅទ្រពសម្បត្តិទាំងឡាយឲ្យមានក្លឹមសារបើមិនបានដាក់ទានមិនបានធ្វើបុណ្យជាទ្រពអត់មានក្លឹមសារបន្តិចបន្តួចតលតែសោះ
ហើយទ្រព្យទាំងអស់នឹងមិនអាចយកទៅកាន់បរលោកបានទេមានតែទ្រព្យពោលគឺសទ្ធាមានតែទ្រព្យពោលគឺការរក្សាសីលនេះដែលយើងស្លាប់ទៅយកទៅជាមួយបានក៏ទ្រង់បានប្រគល់ឲ្យដល់រាហុលកុមាររាហុលនឹងបួសតាំងពីអាយុ7ឆ្នាំបួសជាសាមណេរមុនគេក្នុងព្រះពុទ្ធសាសនាហើយបានាងនុនទានឹងពិចារណារាហុលក៏ទៅបួសរាហុលពរាជអរោក៏ទៅបួសរីឯម្ចាស់បងរបស់យើងនិងព្រះរាជមាតារបស់យើងក៏ទ្រង់ចេញបព្វជិះហើយដែរព្រះនាងយសោធរាដែលជាព្រះមាតារបស់ព្រះរាហុលក៏ទ្រង់បព្វជិះនាងពំពាប្រពន្ធព្រះអង្គនៅពីប្រសក់កាលព្រះអង្គនៅពីប្រសក់នឹងក៏នាងទៅបួសរាហុលនឹងក៏បួសម្ដាយបកើនាងក៏បួសជាភិក្ខុនីកាលបើបណ្ដាញាតមួយចំនួនដល់ម្លេះទ្រង់បព្វជិះហើយយើងនឹងនៅធ្វើប្រយោជន៍អ្វីនៅក្នុងការគ្រប់គ្រងផ្ទះយើងនៅនឹងចេញទៅបព្វជិះដែរព្រះនាងទ្រង់ត្រេះរិះតទៅទៀតថាតាំងពីពេលដែលជួនទាំងនោះទ្រង់ប្រភ្នោះហើយការងារនៅក្នុងទីនេះធ្លាក់មកលើយើងតែម្នាក់ឯងហើយព្រះនាងទើបស្ដេចចូលទៅកល់ព្រះនាងមហាបជាបតិកោតមីជាព្រះរាជមាតានឹងទ្រង់សូមបព្វជិះនៅក្នុងសំណាក់ភិក្ខុនីផងហើយព្រះនាងក៏ទ្រង់អនុញ្ញាតឲ្យបព្វជិះជាភិក្ខុនីការបព្វជិះរបស់ព្រះនាងនុនទាភិក្ខុនីព្រះនាងបព្វជិះក្រោយពីព្រះបាទសទ្ធោទនៈមហារាជស្ដេចរំលួតខណ្ឌចូលកាន់មហាបរិនិព្វានទៅហើយមិនមែនទ្រង់បព្វជិះដោយសារសទ្ធាទេនាងបួសនឹងបួសក៏មិនដោយសារសទ្ធាដែរបួសគេហៅបួសមុខភ្លើងព្រះបាទសទ្ធោទនៈបរិនិព្វានប៉ុន្តែព្រះនាងជាអ្នកមានរូបស្អាតទៅបានមាននាមថារូបនន្ទារូបនន្ទាប្រែថាអ្នករីករាយឬអ្នកត្រេកអរនៅក្នុងរូបឬអ្នកមានរូបគួរឲ្យស្រឡាញ់ពេលដែលបួសទៅដូរឈ្មោះពីនន្ទាដូរឈ្មោះពីចនបតៈកល្យាណីពេលដែលបួសឈ្មោះថារូបនន្ទាជាអ្នកមានរូបស្អាតគួរជាទីរីករាយទៀតណាឈ្មោះនាង3ការដែលនៅពីប្រសក់នឹងឈ្មោះថានុនទាពេលឈ្មោះក្រៅនាងនឹងស្អាតពេកគេហៅថាជនបទកល្យាណីឈ្មោះទី2ហើយដល់ទៅពេលបួសហើយដូរឈ្មោះនុនទាជាអ្នកបតៈកល្យាណីមកជារូបនន្ទាថេរីឈ្មោះ3តែឯងរូបនន្ទាចាប់ផ្ដើមតាំងពីថ្ងៃដែលព្រះនាងរូបនន្ទាភិក្ខុនីទ្រង់បព្វជិះឲ្យព្រះនាងមិនបានចូលទៅកល់ព្រះសម្ពុទ្ធឡើយអត់បានចូលដែរចូលទៅជួបព្រះទេព្រោះព្រះនាងទ្រង់ព្រះសណ្ដាប់ថាព្រះទស្សពលទ្រង់ត្រាស់សម្ដែងថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជារបស់អនិច្ចំរបស់មិនទៀងរបស់ជាទុក្ខនិងរបស់អនត្តាពូនាងឆ្លូអំវែងរូបនន្ទានឹងឆ្លូអំវែងនឹងរូបសម្រស់របស់ខ្លួនឯងខ្លាចព្រះអង្គទេសដៀលអត់ដែរទៅជួបព្រះសម្មាសម្ពុទ្ធទេអត់ដែរទៅជួបតើព្រះនាងមិនហ៊ានចូលទៅកល់ដោយត្រង់ត្រេះរិះថាព្រះមហាមុនីត្រង់ទេសដៀលរូបកាយរបស់យើងដែលគួរពេចពិលរមិលមើលគួរជាទីស្រឡាញ់យ៉ាងនេះលុះដល់វេនដែលព្រះនាងត្រង់ទទួលពុទ្ធោវាទក៏ត្រង់បានបញ្ជូនភិក្ខុនីរូបដតីទៅជំនួស
ធម្មតាភិក្ខុនៃតបុះហើយត្រូវតែស្ដាប់អវាទស្ដាប់ធម៌ពពុទ្ធដាក់វេនគ្នាចំនាងណានាងនឹងត្រូវតែស្ដាប់ទៅស្ដាប់ទៅស្ដាប់ធម៌របស់ព្រះបរមសាស្តាអត់មានកិច្ចទេតែដល់វេននាងនាងដូរនាងដូរភិក្ខុនៃដតីឲ្យទៅអត់ហ៊ានទៅខ្លួនឯងទៀតអត់ហ៊ានទៅស្ដាប់ពពុទ្ធអង្គខ្លួនឯងទេដូរគេឲ្យទៅស្ដាប់ពធរគ្រានោះព្រះសម្មាសម្ពុទ្ធកាលបើទ្រង់ជ្រាបចំពោះរឿងព្រះនាងរូបនន្ទាភិក្ខុនីដែលទ្រង់ជាអ្នកមានសេចក្តីស្រវឹងនៅក្នុងរូបឆោមពណ៌សម្បុរកាយទើបត្រាស់ថាឲ្យព្រះនាងរូបនន្ទាធេរីមកទទួលអវាទរបស់តថាគតដោយព្រះអង្គឯងហើយហាមបញ្ជូនភិក្ខុនីដតីមកជំនួសមិនអាចនាំអ្នកណាភិក្ខុនីអង្គណាមកជំនួសបានទេព្រះអង្គទ្រង់ឲ្យនាងមកដោយខ្លួនឯងមិនអាចមានអ្នកណានេះគឺជាបញ្ជារបស់ព្រះសម្មាសម្ពុទ្ធជាមូលហេតុដែលធ្វើឲ្យព្រះនាងរូបនន្ទាភិក្ខុនីចាំបាច់ត្រូវតែចូលទៅកល់ព្រះពុទ្ធោវាទទទួលព្រះពុទ្ធោវាទគឺអវាទរបស់ពពុទ្ធចំណែកឯមូលហេតុមួយទៀតដែលធ្វើឲ្យព្រះនាងស្ដេចចូលទៅកល់ព្រះសាស្តាដើម្បីទ្រង់ទទួលស្ដាប់ព្រះអវាទព្រោះដោយអ្នកក្រុងសាវត្ថីថ្វាយទានអំពីព្រឹកហើយបានសមាទានឧបោសថសិលថ្ងៃហ្នឹងថ្វាយទានអ្នកក្រុងសាវត្ថីហ្នឹងថ្វាយទានពីព្រឹកសមាទានឧបោសថសិលដណ្ដប់សម្ពុទ្ធដ៏ស្អាតម្នាក់កាន់យកគ្រឿងក្រអូបនិងកំរងផ្កាជាដើមទៅប្រជុំគ្នាដើម្បីស្ដាប់ធម៌ទេសនានៅឯវត្តចេតពុននៅក្នុងវេលាល្ងាចគេនាំគ្នាទៅស្ដាប់ធម៌នៅវត្តចេតពុនចំណន់ព្រះដល់ទៅពេលល្ងាចឡើងទៅស្ដាប់ធម៌ល្ងាចឡើងទៅស្ដាប់ធម៌ធម្មតាពុទ្ធកិច្ចរបស់ព្រះនឹងមាន5ពពុទ្ធព្រះអង្គបំពេញពុទ្ធកិច្ចទាំងឡាយ5ប្រការពេលព្រឹកនឹងទី1ទ្រង់ស្ដេចទៅបិណ្ឌបាតពេលល្ងាចទ្រង់សំដែងធម៌ទេសនាដល់មហាជនទាំងឡាយទី2ទី3ពេលប្រលប់ទ្រង់តែងតែប្រទានអាវាទដល់ភិក្ខុទី4នឹងពេលពកណ្ដាលអត្រីដោះស្រាយប្រស្នារបស់ពពួកទេវតាទី5ពេលបៀតភ្លឺទ្រង់ប្រមើលមើលនៅឧបនិស្ស័យរបស់សត្វលោកដែលគួរត្រាស់ដឹងនិងមិនគួរត្រាស់ដឹងមួយនេះគឺជាព្រះពុទ្ធកិច្ចរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើយ៉ាងនឹងអស់ចំនួន45ព្រះវស្សា45ឆ្នាំពីព្រោះទ្រង់បានត្រាស់ជាពពុទ្ធ35វស្សាបច្ចុប្បន្ន35ហើយប្រុសមនុស្សនិងទេវតាទាំងឡាយចំនួន45ទៀត35បូកនឹង45បច្ចុប្បន្នរបស់ពពុទ្ធអាយុរបស់ពពុទ្ធបានតែចំនួន80ព្រះអង្គបរិនិព្វានបច្ចុប្បន្នបានតែ80ទេទ្រង់បរិនិព្វានលែងកើតទៀតពុទ្ធកិច្ចនៅពុទ្ធេលោកនីធម្មហេសំពុទ្ធេអគ្គពុគ្គលេព្រះអង្គបំពេញពុទ្ធកិច្ចទាំងឡាយ5ប្រការពេលព្រឹកស្ដេចទៅបិណ្ឌបាតចឹងទៅសាយនហេធម្មទេសនាបតោសភិក្ខុអវាទទាំងអន្តរតេទេវបញ្ហានឹងបច្ចសេវកតេកាលេផលពៀផលពេវេលោកនឹងពុទ្ធកិច្ចទាំងឡាយ5ប្រការព្រះអង្គសម្ដែងធម៌ផ្នែកខាងភិក្ខុនៃសង្ឃក៏កើតឆន្ទៈគឺការពេញចិត្តនៅក្នុងការសម្ដែងធម៌របស់ព្រះសាស្តាទើបបាននាំគ្នានិមន្តទៅកាន់វត្តចេតពុននឹងដើម្បីស្ដាប់ព្រះធម៌ដូចគ្នាទាំងអស់តាំងពីភិក្ខុនៃទៅទាំងអស់ទៅវត្តនឹងវត្តចេតពុននឹងគឺជាវត្តដែលលោកសេដ្ឋីអនាថបណ្ឌិកសេដ្ឋីនឹងជាវត្តជាវដីពីស្ដេចចេតចែកគ្នាចឹងទៅបានគោរពស្ដេចចេតនឹងលោកសេដ្ឋីនឹងដាក់ឈ្មោះថាចេតពុនគឺប្រិយរបស់ស្ដេចចេតវត្តនឹងលោកសេដ្ឋីអនាថបណ្ឌិកនឹងរួមគ្នាជាមួយ
និងស្ដេចចេតនឹងកសាងវត្តចេតពួននឹងអស់រាប់កោតដុល្លាររាប់កោតកហបណៈអស់ច្រើនណាស់ទីនេះច្រើនអ្នកមានសទ្ធានឹងគឺអញ្ចឹងសុខចិត្តចំណាយរាប់ម៉ឺនរាប់ពាន់ដុល្លាររាប់លានដុល្លារចំណាយកសាងវត្តប្រកេនប្រសង់ចំនួនព្រះនឹងគេអត់ប្រើដុល្លាររៀលអីទេគេប្រើកហបណៈគេប្រើកហបណៈ1000កហបណៈនឹងច្រើនជាង1000ដុល្លារគេចំណាយច្រើនណាស់ហើយអ្នកទាំងអស់នឹងសំងៃស្លាប់ទៅគេយកអីទៅបានទ្រព្យសម្បត្តិរាប់ពាន់រាប់ម៉ឺនក៏យកទៅជាមួយអត់បានតែគេយកនៅសេចក្តីល្អរបស់គេដែលគេយកទ្រព្យនឹងទៅកប់នឹងធនាគារបុណ្យពេលគេស្លាប់ទៅគេបើកទ្រព្យនឹងបានលោកសេដ្ឋីអនាថបណ្ឌិតរាល់ថ្ងៃនៅឋានសួគ៌ជាន់ទី4ណោះឋានសួគ៌ជាន់ទី4 800ឆ្នាំមនុស្សយើងស្មើនឹងមួយយប់មួយថ្ងៃនៅឋានសួគ៌ជាន់ទី4 800ឆ្នាំមនុស្សយើងតើសប្បាយយ៉ាងណាអ្នកធ្វើបុណ្យនឹងពេលដែលស្លាប់ទៅគឺបានទៅកើតកំណើតដ៏សមរម្យពីព្រោះទ្រព្យសម្បត្តិក្រៅខ្លួនគឺចោលយកទៅបានបញ្ញាំងចោរេហេតុអរង្គបុណ្យចោមិនអាចលួចយកបានទេបុណ្យដែលកើតនៅក្នុងក្រៅបេះដូងរបស់យើងចោមិនអាចលួចយកទៅបានតលតែសោះដែលកើតនៅក្នុងដួងចិត្តរបស់នារីមួយចោមិនអាចលួចយកទៅបានចំណេះវិជ្ជាក៏ចោមិនអាចលួចយកទៅបានទ្រព្យដែលមានវិញ្ញាណគោក្របីឆ្កែឆ្មាជ្រូកមាន់ទាឪពុកម្ដាយបងប្អូនអវិញ្ញាណកៈទ្រព្យទ្រព្យដែលឥតវិញ្ញាណចោអាចលួចយកទៅបានតែចំណាយទ្រព្យដែលមានវិញ្ញាណចោមិនអាចចោទ្រព្យដែលកើតទៅក្នុងខ្លួនវិជ្ជាចំណេះវិជ្ជាទ្រព្យគឺសទ្ធាគឺសិលចោមិនអាចលួចយកទៅបានទេសទ្ធាសិលការស្ដាប់ការខ្មាស់បាបខ្ពើមបាបមានបញ្ញាការបរិច្ចាគទាននឹងក៏ចោមិនអាចលួចយកទៅបាននឹងមិនអាចលួចយកទៅបានតលតែសោះអ្នកទាំងអស់នឹងបានសោយសោកនឹងដោយអំណាចកសាងវត្តកសាងអីចឹងទៅមើលយើងពិចារណាពិតពិតណាស់ទៀតណានរណាមួយដែលយកទ្រព្យទៅជាមួយបានពេលដែលយើងចុតិកាលស្លាប់ទៅมันអាចយកអ្វីទៅជាមួយបានទេមានតែបុណ្យមានតែកុសលនេះជាទីពឹងរបស់សត្វលោកភិក្ខុណីទៅស្ដាប់ពធពុទ្ធបរិស័ទទាំងឡាយទៅស្ដាប់ពធរបស់ព្រះពុទ្ធអង្គអ្នកក្រុងសាវត្ថីនឹងបានទៅសើគុណកថាសេចក្តីល្អរបស់ព្រះដ៏មានព្រះភ័ក្ត្រជារឿយរឿយការជ្រះថ្លារបស់បុគ្គលនៅក្នុងលោកកសន្ធវាសនេះលោកចែកចែងជា4ពួកកាលបានឃើញព្រះតថាគតហើយអ្នកដែលមិនកើតជ្រះថ្លាបន្តិចបន្តួចនោះមិនមានឡើយពេលដែលបានឃើញពពុទ្ធហើយជ្រះថ្លាព្រោះអ្នកខ្លះកាន់យករូបជាប្រមាណដែលតាមភាសាបាលីហៅថារូបបបមាណិកាដោយអ្នកខ្លះបានឃើញប្រវរកាយរបស់ព្រះតថាគតដែលមានព្រះឆោវិវ័នដូចជាមាសពណ៌សបុលកាយព្រះអង្គដែលប្រកបទៅដោយមហាបរិស័កលក្ខណៈ32ប្រការនិងអនុភជញ្ជនៈ80ប្រការរមែងជ្រះថ្លានិងទី1ទៅមានអ្នកខ្លះទៀតជួបព្រះក្រាន់តែឃើញរូបព្រះជ្រះថ្លាអ្នកខ្លះទៀតជ្រះថ្លាដែលហៅថាទី2ខោសបមានិកាខោសបមានិកានឹងស្ដាប់សំឡេងសរសើរព្រះគុណរបស់ព្រះទស្សពលដែលអាស្រ័យការប្រព្រឹត្តទៅដោយច្រើនរយជាតិនិងព្រះសូរសៀងសំនៀងពវិជាដែលទ្រង់ប្រកាសសម្ដែងប្រធរទេសនាប្រកបទៅដោយអង្គ8ប្រការរមែងគួរឲ្យជាទីជ្រះថ្លាអ្នកខ្លះទៀតជ្រះថ្លាសំឡេងក្រាន់តែឮសំឡេងព្រះអង្គពរោះណាស់ពរោះជាងសត្វករវឹកពរោះជាងសំឡេងព្រំ
ជ្រះថ្លានឹងសំលេងពពុទ្ធខោសពមានិកាទី2ទី3នឹងមានអ្នកខ្លះទៀតកាន់យកការប្រតិបត្តិសៅម៉ងដែលហៅថាខោលបមានិកាជ្រះថ្លានឹងការប្រតិបត្តិបានឃើញភាពសៅម៉ងដោយបច្ច័យទាំងឡាយមានចៃវរៈជាដើមរបស់ព្រះសម្មាសម្ពុទ្ធគួរឲ្យជាទីជ្រះថ្លាព្រះអង្គប្រើមិនឆោតឆាយទេពពុទ្ធនៃយើងព្រះអង្គអត់ឆោតឆាយជ្រះថ្លានឹងការប្រើប្រាស់បច្ច័យ4របស់ព្រះដ៏មានពុភៈថ្ងៃមួយព្រះអង្គទៅបិណ្ឌបាតគេប្រគេនចង្ហាន់បរោះខ្លួងនឹងប្រគេនអាដៃនឹងធ្លាក់អាប់ធ្លាក់ទៅលើបាយខ្លួងតបៅនៅតែព្រះអង្គឆាន់ទៀតព្រះអង្គអត់ខ្ពើមទេតបៅនឹងធ្លាក់លើបាទព្រះអង្គយកឆាន់ព្រះអង្គយកឆាន់ចង្ហាន់យកចង្ហាន់នឹងឆាន់អត់ខ្ពើមពិចារណាខោលបមានិកាហើយដូចប្រសងយើងរាល់ថ្ងៃប្រហែលជាលេបមរួចទេប្រសងកណាកូនចាស់ពុទ្ធបៅធ្លាក់ចូលទៅបាយហើយព្រះអង្គនៅតែឆាន់អញ្ចឹងនៅតែឆាន់ហើយចៃវោអីព្រះអង្គប្រើរបស់ចាស់ចាស់សៅម៉ងអត់ប្រើអាទំនើបឆោតឆាយអីទេពុទ្ធនៃយើងទី4ហ្នឹងគឺអ្នកខ្លះទៀតជ្រះថ្លាដែលហៅថាធម្មបមានិការមែងជ្រះថ្លាសិលរបស់ព្រះទស្សពលមានយ៉ាងនេះសមាធិមានយ៉ាងនេះបញ្ញាមានយ៉ាងនេះព្រះភគវីរោគអ្នកស្មៅមិនបានមិនមានអ្នកណាប្រៀបស្មៅរោគអ្នកស្មៅដូចមិនមានមិនមានអ្នកណាស្មៅគ្នាដោយប្រគុណទាំងឡាយមានសិលជាដើមនឹងទី4នឹងធម្មបមានិកាជ្រះថ្លានឹងព្រះអង្គបដិបត្តិធម៌មានសិលបរិសុទ្ធល្អមានបធរជាទីពឹងមានបញ្ញានៃព្រះដ៏មានពភាជ្រះថ្លាខុសខុសគ្នាខណៈដែលពួកមហាជនទាំងនោះបានពិពណ៌នាព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធនិងពោលសរសើរគុណរបស់ព្រះតថាគតរមែងចម្រើនសេចក្តីជ្រះថ្លារីឯព្រះនាងរូបនន្ទាធេរីទ្រង់បានព្រះសន្តាប់ពាក្យពិពណ៌នាព្រះគុណរបស់ព្រះតថាគតពីសំណាក់ភិក្ខុនីនិងឧបាសិកាទាំងឡាយទើបទ្រង់ត្រិះរិះថាជនទាំងឡាយតែងតែពោលសរសើរព្រះគុណនៃព្រះពុទ្ធជាអង្គម្ចាស់នៃយើងម្ចាស់បងយើងគេទៅសើចច្រើនណាស់ព្រះពុទ្ធជាម្ចាស់បងរបស់យើងច្រើនណាស់តើណូគេទៅសើចព្រះអង្គច្រើនណាស់ទៅសើចពីរូបទៅសើចពីសំឡេងទៅសើចពីការប្រើប្រាស់របស់សៅម៉ងទៅសើចពីសិលរបស់ព្រះអង្គការប្រតិបត្តិរបស់ព្រះពុទ្ធអង្គជាម្ចាស់បងរបស់យើងច្រើនណាស់តើណូដល់គេទៅសើចអញ្ចឹងចង់ជួបថ្ងៃណាមួយយើងនឹងទៅមើលព្រះតថាគតហើយនឹងបានស្ដាប់ព្រះធម៌តែយើងមិនសម្ដែងខ្លួនឲ្យប្រកាសឲ្យម្ចាស់បងរបស់យើងបានឃើញយើងឡើយក្រែងព្រះអង្គត្រាស់សម្ដែងទោសអំពីរូបរបស់យើងព្រះនាងរូបនន្ទាទើបត្រាស់ប្រាប់ទៅដល់ភិក្ខុនីទាំងឡាយថាថ្ងៃនេះខ្ញុំនឹងទៅកាន់ទីកន្លែងស្ដាប់ធម៌ដែរខ្ញុំនឹងទៅស្ដាប់ធម៌ដែរថ្ងៃនឹងទៅជួបព្រះពុទ្ធម្ដងមើលភិក្ខុនីហ្នឹងគឺអ្នកបួសណាទៀតណានឹងពុទ្ធបរិស័ទស្ដាប់ទៅភិក្ខុនីចំណន់ព្រះហ្នឹងគឺអ្នកបួសស្រីស្លៀកពាក់ស្បង់ជីពោដូចប្រសងអញ្ចឹងពួកភិក្ខុនីទាំងឡាយក៏សប្បាយចិត្តថាយូរណាស់ហើយដែលព្រះនាងរូបនន្ទាទើបតែទ្រង់មានបំណងដើម្បីចូលទៅកល់ព្រះសម្ពុទ្ធនៅថ្ងៃនេះប្រកាសជាព្រះចន្ទស្រីទ្រង់សម្ដែងធម៌យ៉ាងពិរោះព្រោះទ្រង់អាស្រ័យព្រះនាងរូបនន្ទានេះ
ហើយភិក្ខុនៃទាំងនោះក៏បាននាំព្រះនាងរូបនន្ទាចេញទៅកាន់កន្លែងស្ដាប់ព្រះធម៌ទេសនាចាប់តាំងពីពេលដែលព្រះនាងរូបនន្ទាភិក្ខុនៃចេញអំពីសំណាក់ទៅហើយត្រង់ត្រិះរិះថាយើងនឹងមិនបង្ហាញខ្លួនឲ្យព្រះសម្មាសម្ពុទ្ធឃើញយើងឡើយនៅក្នុងគម្ពីរមโนរដ្ឋបុរណីពោលថាព្រះនាងរូបនន្ទាទ្រង់ព្រះសន្តាប់ព្រះដំរះរបស់ព្រះមុនីឲ្យព្រះនាងទទួលស្ដាប់អវាទដោយព្រះអង្គឯងដោយហាមបញ្ជូនភិក្ខុនៃអង្គដតីទៅជំនួសការទៅរបស់ព្រះនាងគឺទៅដោយការមិនពេញចិត្តទេព្រោះជាវេនរបស់ខ្លួនអត់មានជម្រើសទេឬកិច្ចដើម្បីទ្រង់ចាំបាច់ត្រូវតែទៅព្រោះនាងមិនអាចជំទាស់នឹងព្រះពុទ្ធដំរះរបស់ព្រះដ៏មានព្រះភិយាបានឡើយសេចក្តីនៅក្នុងអត្ថកថាធម្មបទនៃចរិយវៈនៅក្នុងរឿងរបស់ព្រះនាងរូបនន្ទាធេរីដូចមានពោលតទៅទៀតថាព្រះបរមសាស្តាទ្រង់ត្រិះរិះថាថ្ងៃនេះព្រះនាងរូបនន្ទានឹងមកកល់តថាគតការសម្ដែងធម៌យ៉ាងណាណោទើបបានជាទីសប្បាយពេញចិត្តរបស់ព្រះនាងហើយព្រះអង្គយល់ឃើញថាព្រះនាងរូបនន្ទានេះជាអ្នកធ្ងន់នៅក្នុងធម៌ជាអ្នកស្រឡាញ់ភាពស្អាតរាងកាយយ៉ាងលើសលប់ការបន្តបងសេចក្តីស្រវឹងនៅក្នុងរូបដោយរូបទើបជាទីសប្បាយរបស់នាងដូចជាការជួសបន្លាដោយបន្លាដូច្នោះដែរពីព្រោះនាងឆ្លក់អំវែងនឹងរូបរបស់នាងតាល់តែធ្វើអញ្ចឹងយករូបជំនួសរូបព្រះអង្គពិចារណាសវឹងនៅក្នុងរូបតាក់ដោយរូបនឹងព្រះអង្គឲ្យនាងស្ដាប់អំពីរូបពិចារណាបើសិនជាយើងចង់ចាប់ចោលតាល់តែយើងទៅនៅចិត្តចោលនឹងអត្តន័យបើដូចជាការសបាយជួសបន្លាដោយបន្លាជួសបន្លាដោយបន្លាក្នុងខណៈដែលព្រះនាងរូបនន្ទាភិក្ខុនីស្ដេចចូលទៅដល់វត្តព្រះលោកនាថទ្រង់បានសម្ដែងឬនិមិត្តរូបស្ត្រីស្អាតស្រស់សង្ហាម្នាក់មានអាយុប្រហែល16ឆ្នាំពុទ្ធបរិស័ទនាងស្ដាប់ពធពីចង្ងាយអត់អង្គុយមុខព្រះឯងអង្គុយឆ្ងាយយោណោគេអង្គុយមុខនាងអង្គុយឆ្ងាយអត់ហ៊ានមកចិតព្រះទេពីព្រោះនាងឆ្លក់អំវែងនឹងរូបសម្រស់ស្អាតមែននាងនឹងស្អាតរូបនន្ទារូបស្អាតណាស់ព្រះអង្គនិមិត្តជាស្រីម្នាក់និមិត្តរូបស្រីឲ្យស្អាតអាយុប្រហែល16ឆ្នាំស្លៀកសំពត់ពណ៌ក្រហមឆ្អិនឆៅស្អិតស្អាងរាងកាយដោយអភរណៈផ្សេងផ្សេងដោយឲ្យឈោបក់ផ្លិតថ្វាយទៅដល់ព្រះពុទ្ធអង្គនាងដែលព្រះអង្គនិមិត្តនឹងស្អាតជាងនាងរូបនន្ទាធេរីនឹង100ដងទៀតស្អាតជាងនាងនឹងឈោបក់ផ្លិតទីចិត្តព្រះដ៏មានជោគរូបស្ត្រីដែលព្រះសម្មាសម្ពុទ្ធទ្រង់និមិត្តហើយនោះឃើញបានតែចំពោះព្រះនាងរូបនន្ទាធេរីមួយអង្គប៉ុណ្ណោះឲ្យនាងឃើញតែមួយអង្គទេអ្នកណាក៏មិនឲ្យឃើញដែររីឯបុគ្គលដតីមិនអាចនរណាមើលឃើញឬជ្រាបការប្រព្រឹត្តទៅទាំងអស់នៅក្នុងទីនោះបានទេព្រះនាងរូបនន្ទាធេរីស្ដេចបានយាងទៅកាន់វិហារជាមួយនឹងភិក្ខុនីទាំងឡាយដោយទ្រង់ប្រថាប់ឈរនៅខាងក្រោយភិក្ខុនីទាំងឡាយនៅក្រោយគេនោះអង្គុយក្រោយគេគួងក្រោយគេអត់ហ៊ាននៅមុខគេថែមទាំងបានក្រាបថ្វាយបង្គំព្រះដ៏មានបុណ្យដោយបញ្ចង្គប្រដិស្ថានទៀតផងហើយទ្រង់ប្រថាប់ចន្លោះពួកភិក្ខុនីទាំងឡាយដោយទ្រង់ទតមើលព្រះមហាមុនីតាំងអំពីព្រះបាទឡើងទៅ
ទ្រង់បានឃើញព្រះវរកាយរបស់ព្រះសយ៉ាមភូដែលប្រកបទៅដោយមហាបុរិស័កលក្ខណៈរុងរឿងទៅដោយអនុភុញ្ញជនៈព័ទ្ធជុំវិញដោយឆោប៉ុនរៀងសីពន្លឺទាំង6ពណ៌ប្រមាណមួយជួរព្យាមមួយព្យាមហើយទ្រង់តូតមើលព្រះភ័ក្ត្រដ៏មានសិរីសួស្តីដូចជាប្រច័ណ្ឌពេញបរមីព្រះនាងក៏ទ្រង់បានឃើញរូបស្ត្រីនោះដែលកំពុងតែឈរបកផ្លិតថ្វាយឲ្យដល់ព្រះបរមសាស្តាព្រះនាងរូបនន្ទាបានក្រឡេកមើលស្ត្រីនោះហើយតូតឃើញព្រះសរីរៈរបស់ស្ត្រីនោះទើបទ្រង់ដឹងថាខ្លួនយើងមិនស្អាតទេខ្លួនយើងដូចជាសត្វក្អែកនៅខាងមុខស្ដេចហង្សដូច្នោះដែរនាងប្រៀបតែខ្លួននាងនឹងសត្វក្អែកមិនអាចប្រៀបធៀបជាមួយហង្សទេចាប់តាំងពីពេលដែលព្រះនាងតូតឃើញរូបស្ត្រីដែលសម្រេចដោយរិទ្ធដោយព្រះនេត្រទាំងគូរបស់នាងហើយក៏ទ្រង់កើតអាការៈវិលវល់ពីព្រោះព្រះនាងទ្រង់មានប្រតិជាប់ចំពាក់ស្រឡាញ់ពេញចិត្តចំពោះរូបកាយតែម្យ៉ាងដោយព្រះនាងត្រេះរិះថាអោណោសូមបីស្ត្រីមានសម្រស់ស្អាតអវយវៈដ៏ស្រស់សង្ហាដូច្នេះជាដើមក៏ធ្វើឲ្យព្រះនាងមានសេចក្តីពេញចិត្តចំពោះរូបស្ត្រីនោះយ៉ាងខ្លាំងក្លាព្រះនាងក៏ទ្រង់ប្រកាន់យករូបស្ត្រីនោះជានិមិត្តដោយទ្រង់សម្លឹងមើលទៅមិនដាក់ព្រះនេត្រចំពោះរូបស្ត្រីនោះទេសម្លឹងយូរទៅគ្រានោះព្រះបរមសាស្តាទ្រង់ជ្រាបថាព្រះនាងរូបនន្ទាថេរីភិក្ខុនៃត្រេកអរពេញចិត្តចំពោះរូបស្ត្រីនោះយ៉ាងខ្លាំងក្លាមុននឹងព្រះសម្មាសម្ពុទ្ធសម្ដែងព្រះធម៌ទេសនាប្រោះទៅដល់ព្រះនាងទើបទ្រង់សម្ដែងរិទ្ធឲ្យរូបស្ត្រីនោះមានវ័យកន្លង16ឆ្នាំឈលចូលទៅដល់20ឆ្នាំរហូតទៅដល់សក់ស្កូវសក់ស្កូវរួចចាស់ខ្នងកោងថ្មិញបាក់រួចទៅជាឆ្អឹងខ្ទេចខ្ទីឆ្អឹងមួយម្ពេចចាស់សក់ស្កូវអីចឹងទៅព្រះនាងរូបនន្ទាភិក្ខុនៃតូតឃើញហើយក៏មានប្រតិថយចុះនៅសេចក្តីស្រឡាញ់ពេញចិត្តថារូបនេះមិនដូចរូបមុនទេរូបនេះមិនទៀងទេណោះអត់ទៀងលំដាប់នោះព្រះទសពលទើបសម្ដែងរិទ្ធឲ្យរូបស្ត្រីនោះផ្លាស់ប្ដូរឲ្យមានសភាពចាស់ទៅជាលំដាប់គឺឲ្យមានសភាពដូចស្ត្រីដែលប្រសូតបុត្រម្ដងជាស្រីមានវ័យកដាលជាស្រីចាស់ជរាក្មេងក្មេងទៅចាស់ចាស់ទៅសក់ស្កូវថ្មិញបាក់ទៅជាចាស់ជរាទៅក៏ដល់នៅមរណៈនឹងព្រះនាងរូបនន្ទាឃើញថាគិតពិចារណាថាអោមិញរូបនាងនឹងស្អាតជាងអាត្មាអញទៀតឥឡូវស្លាប់បាត់ពងបកផ្លិតគួរឲ្យអាណិតណាស់ណោគួរឲ្យអាណិតណាស់នាងសង្វេគគេស្អាតជាងអាត្មាអញនៅតែគេស្លាប់ហើយចោះតម្រាំអាត្មាអញស្អាតចាញ់គេជៀសផុតពីសេចក្តីស្លាប់រួចឬនាងពិចារណាអញ្ចឹងលែងឆ្លូកអង្វេងឥឡូវចាំបន្តភាពប្រវត្តិរបស់នាងនន្ទាឬក៏រូបនន្ទាថេរីភាគ1 / ប៉ុណ្ណេះសិនដោយសារដល់ពេលវេលាណាទៀតណាចាំបន្តភាគ2ជាបន្តទៅទៀតបន្តភាគ2ភាគ1ចប់ប៉ុណ្ណឹងសិនហើយដោយសារដល់ម៉ោងនឹងសូមអធិស្ឋានខន្តីអភ័យទោសដល់កណាគុណម្ចាស់គ្រប់ព្រះអង្គពជាពុទ្ធបរិស័ទក្រែងបកានិទានខុសឆ្គងយ៉ាងណាសូមទានខន្តីផងណាទៀតណាបកេនបុណ្យដល់កណាគុណម្ចាស់ពុទ្ធបរិស័ទលោកយាយលោកតាឲ្យបានបុណ្យចំណាយស្មើស្មើគ្រប់ព្រះអង្គគ្រប់គ្រប់រូបកំបីឃ្លៀងឃ្លាឡើយអនុមោទនី
គណៈទានខ្ញុំកណាខ្ញុំបាទសូមបញ្ជាក់ពុទ្ធបរិស័ទជម្រាបថានៅប្រមាណថ្ងៃទៀតអាទិត្យក្រោយនឹងខ្ញុំកណាខ្ញុំបាទដង្ហែគម្ពីរបត្រៃ3ដកទៅប្រគេនព្រះសង្ឃនឹងចំនួន14វត្តគម្ពីរបត្រៃ3ដកមកវត្តនឹងបាទមកជាប់មកវត្តមកជាប់គម្ពីរបត្រៃ3ដកមកភាកស្មើនឹង 20,000 រៀលនឹងគិតជាដុល្លារ5ដុល្លារហើយប្រគេនចង្ហាន់ព្រះសង្ឃនៅភ្នំសពៅចំនួន 1,000 អង្គត្រូវការចង្ហាន់នឹង120តុក1250អង្គ125តុកមកតុកនឹងស្មើនឹង50ដុល្លារហើយប្រកេនបច្ច័យ4ប្រសងកាន់អង្គមកអង្គ 100,000 រៀលពុទ្ធបរិស័ទមានសទ្ធាក៏អាចអញ្ជើញមកកាន់ប៉ុស្តិ៍វិសុផ្ទាល់ឬក៏ផ្ញើតាមវិងទ្រូមនីព្រោះនៅចិត្តប៉ុស្តិ៍មានវិងនិងទ្រូមនីមកកាន់លេខខ្ញុំកណាខ្ញុំបានដុងចន្ទនីផ្ទាល់គឺលេខ092 79 54ដង092 79 54ដងសុខោបញ្ញាសោជយោការបំពេញបុណ្យកុសលរមែងបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនីមធុរតនតយសាខ្ញុំបងម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដៅចំពោះប្រជុំ3នៃព្រះត្រៃរតគឺកូនព្រះពុទ្ធរតន1កូនព្រះធម្មរតន1និងកូនព្រះសង្ឃរតន1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពការសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃបថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមទូទាំងបរិជាណាចក្រកម្ពុជាដោយសេចក្តីគោរពខ្ញុំកណាខ្ញុំបាទឌុងចន្ទនីសូមធ្វើគារវកិច្ចចំពោះព្រះមហាក្សត្រនៃបរិជាណាចក្រកម្ពុជាសម្តេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រុសស្រីយុវជនយុវតីកុមារាកុមារីកម្មករកម្មការនីជួនរួមជាតិរួមសាសនាទាំងអស់ដែលកំពុងតែផ្ទៀងនៅសោតិនត្រិយារមត្រង់ត្រាប់ស្ដាប់ក្រេបជញ្ជក់យកនៅឲ្យជារស់នៃព្រះសទ្ធម្មវិសេសទេសនានៅក្នុងខណៈពេលនេះគណៈទាននៅថ្ងៃនេះគឺជាថ្ងៃ9កើតខ្នើតខែស្រាបឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃច័ន្ទទី20ខែសីហាឆ្នាំ2018ផូសាធាវោហៃសាធុសាបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅថ្ងៃនេះនឹងបានឱកាសខ្ញុំកណែខ្ញុំបាទនឹងលើកពីប្រវត្តិរបស់ពុទ្ធសាវិកាយកមកនិទានថ្លាថ្លែងទៅដល់សាវនិកជននឹងបានស្ដាប់ពិចារណាទៅលើដំណើររឿងរ៉ាវពុទ្ធសាវិកាគឺមនុស្សស្រីចំនួនព្រះសម្មាសម្ពុទ្ធដែលបានទៅបួសនៅក្នុងពុទ្ធសាសនាជាភិក្ខុនីត្រួតត្រងនៅគរុធរទាំង8ប្រការគរុធរទាំង8នឹងមានភិក្ខុនីទោះបីជាបួស100ឆ្នាំយ៉ាងណាក៏ថ្វាយអង្គមភិក្ខុខាងប្រុសដែលទើបតែបួសមួយថ្ងៃក៏ត្រូវថ្វាយអង្គមត្រូវសពះត្រូវស្ដាប់អវាទចំពោះភិក្ខុដែរមិនអាចទៅព្រានបដៅទូមានភិក្ខុបានទេ
ចូលមកដល់ប្រវត្តិរឿងរ៉ាវពុទ្ធសាវិកាទី5ទី6នេះគណៈទានប្រវត្តិពុទ្ធសាវិកាពធរីទី6គឺដល់ព្រះនាងនុនទាធរីព្រះករុណាប្រគុណម្ចាស់ពុទ្ធបរិស័ទបានស្ដាប់ពីម្សិលមិញភាគ1ខ្ញុំកណានិទានដល់កលែងនាងនុនទានឹងគឺជាកូនរបស់ព្រះនាងមហាបជាបតិកោតមីជាបិតារួមជាមួយនឹងព្រះពុទ្ធព្រះសម្មាសម្ពុទ្ធម្ដាយផ្សេងគ្នាឪពុកតែមួយគឺនាងនុនទានឹងត្រូវជាកូនបកើតរបស់នាងមហាបជាបតិកោតមីចំណែកព្រះពុទ្ធនៃយើងជាកូនបង្កើតរបស់នាងសរិមហាមយាទេវីហើយឪពុកនឹងគឺព្រះបាទសទ្ធោទនៈមហារាជខ្សែស្ដាច់បីដាតែមួយម្ដាយផ្សេងគ្នានាងទៅបួសមូលហេតុម្ដាយនឹងក៏ទៅបួសមុនពពុទ្ធនឹងក៏អង្គក៏ទៅបួសរាហុលក៏ទៅបួសឧបនុនអនុនព្រះនុននឹងក៏ទៅបួសនាងចុងក្រោយមកនាងឈ្មោះទី2គឺនាងជនបទកល្យាណីឈ្មោះទី2របស់នាងហៅក្រៅដោយសារតែនាងស្អាតគេហៅនាងជននាងចនបត្យកល្យាណីពេលដែលនាងទៅបួសភ្លាមកទៅបួសជាភិក្ខុនីគេដាក់ឈ្មោះថានាងរូបនន្ទាធេរីមានរូបគួរជាទីស្រឡាញ់គួរជាទីពេចពិលរមិលមើលរបស់មហាជនផងទាំងឡាយរូបរបស់នាងរូបនន្ទាធេរីស្អាតដល់ទៅពេលបួសហើយអត់ហ៊ានទៅជួពពុទ្ធទេខ្លាចព្រះអង្គទេសដៀលរូបយ៉ាងនេះយ៉ាងនោះមួយនាងបួសនឹងដោយក្នុងគម្ពីរលោកសម្ដែងថាអត់សូវមានសទ្ធាទេដោយសារប្របាទសិរីសទ្ធោទនៈលោកបរិនិព្វានទៅក៏ធ្វើឲ្យនាងរូបនន្ទាអត់សោកចង់ទៅបួសជួបងប្អូននៅក្នុងវត្តបុះអត់សូវដោយសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនាប្រមាណអត់ហ៊ានទៅជួបព្រះសម្មាសម្ពុទ្ធទេខ្លាចព្រះអង្គសំដែងព្រះធម៌ទេសនាទេសដៀលនៅរូបដល់សម័យថ្ងៃមួយគេទៅសើគុណរបស់ព្រះចេះមួយចោះមួយក៏ធ្វើឲ្យនាងនឹងហើយដល់វេនាងទៅស្ដាប់អវាទពីព្រះដ៏មានព្រះភិយផងក៏នាងទៅពេលដែលនាងទៅអង្គុយអត់មុខគេអង្គុយក្រោយគេនៅក្រោយគេមកយោចឯណោះក្រោយគេឆ្ងាយនាងចេះតែសម្លឹងមើលព្រះពុទ្ធអង្គព្រះអង្គជ្រាបនិស័យរបស់នាងរូបនន្ទាធេរីទ្រង់និមិត្តជារូបស្ត្រីម្នាក់ស្អាតជាងនាងនឹងរាប់រយដងស្អាតជាងនាងរូបនន្ទាកំពុងតែបកផ្លិតជារូបនិមិត្តទេណាទីណាមហាជនទាំងឡាយភិក្ខុនៃភិក្ខុអត់ឃើញទេព្រះអង្គឲ្យឃើញតែចំពោះនាងរូបនន្ទាម្នាក់ដែលឃើញរូបពុទ្ធនិមិត្តជាស្រីស្អាតដាច់នាងរូបនន្ទាធេរីនឹងរាប់រយដងកំពុងបកផ្លិននាងចេះតែសម្លឹងអោនាងនារីម្នាក់ស្អាតណាស់ណោស្អាតជាងអាត្មាអញទៀតកំពុងតែឈោបកផ្លិនបកផ្លិតថ្វាយព្រះសម្មាសម្ពុទ្ធពេលដែលឈោបកទៅឈោបកកំពុងតែបកផ្លិនបកយូរយូរទៅទៅជាចាស់ចាស់សក់ស្កូវចាស់សក់ស្កូវលំដាប់នោះព្រះទូសពលទើបសំដែងរិទ្ធឲ្យរូបស្ត្រីនោះផ្លាស់ប្ដូរឲ្យមានសភាពចាស់ទៅតាមលំដាប់គឺឲ្យមានសភាពដូចជាស្ត្រីដែលប្រសូតបុត្រម្ដងអាយេអាយ៉ាចឹងទៅរូបកាយហើយទី2ស្ត្រីមានវ័យកដាលស្ត្រីចាស់ជរានិមិត្តរូបនាងម្នាក់នឹងឲ្យទៅដូចជាអ្នកប្រសូតកូនស្លៀកពាក់មិនសូវស្អាតបាទសម្លៀកបំពាក់វ័យកដាលហើយវ័យចុងក្រោយចឹងទៅវ័យចាស់ជរានិងវ័យចុងក្រោយគឺវ័យចាស់ជរាពុទ្ធបរិស័ទលោកយាយលោកតា
ព្រះនាងរូបនន្ទាធេរីទ្រង់ក៏បានបន្ទោបង់នៅសេចក្តីស្រឡាញ់ត្រេកអរនៅក្នុងរូបស្ត្រីនោះក្នុងពេលដែលព្រះនាងរូបនន្ទាទតឃើញរូបស្ត្រីចាស់ជរាទ្រុឌទ្រោមដោយទ្រង់ត្រេះរិះថារូបនេះមិនទៀងត្រូវតែមានសភាពបែកធ្លាយទៅវិញជាធម្មតាថែមទាំងបានឃើញរូបស្ត្រីនោះមានថ្មីបាក់សក់ស្កូវខ្នងកោងភ្នែកស្រវាំងជាដើមព្រះនាងរូបនន្ទាធេរីទ្រង់បានទតឃើញដូច្នោះហើយក៏អស់នៅការពេញចិត្តនៅក្នុងរូបស្ត្រីនោះមុនដំបូងតសើស្អាតណាស់ណោនាងអីក៏ស្អាតជាងអាត្មាអញរាប់សិបដងទៅទៀតសំឡឹងយូរទៅអស់ការពេញចិត្តអស់ការពេញចិត្តឃើញនាងនឹងចាស់សក់ស្កូវថ្មិញបាក់ខ្នងកោងទៅក៏អស់ការពេញចិត្តគ្រានោះព្រះបរមសាស្តាទ្រង់សម្ដែងរិទ្ធឲ្យរូបស្ត្រីនិមិត្តនោះដោយឲ្យរូបស្ត្រីនោះលះបង់ឈើច្រត់និងផ្លិតស្លឹកត្នោតចោលហើយក៏ស្រែកយំដួលចុះនៅលើផែនដីថែមទាំងបន្ទោបង់នៅឧច្ចារបស្សាវៈបន្ទោបង់មោលាមួកទឹកនោមលាមួកនឹងហៅថាឧច្ចារៈនឹងគឺលាមួកបស្សាវៈនឹងគឺទឹកនោមយ៉ាងនឹងដេកនៅនៀលនៅលើផែនដីទៅមកយ៉ាងគួរឲ្យអាណិតគ្រាព្រះនាងរូបនន្ទាបានទតឃើញរូបស្ត្រីនោះមានសភាពផ្លាស់ប្ដូរទៅយ៉ាងនេះព្រះនាងក៏ទ្រង់នឹកនឿយណាយចំពោះរូបនេះគ្រានោះព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងរិទ្ធឲ្យរូបស្ត្រីនោះស្លាប់មួយរំពេចនឹងคลายជាសាកសពកំពុងតែហើមប៉ោងឡើងនៅក្នុងខណៈនោះឯងទាំងមានខ្ទុះហូរនិងពួកដង្កូវចេញពីវត្តពីមាត់ហូរចេញពីទ្វារទាំង6គឺទ្វារភ្នែកទាំង2ត្រជាទាំង2ច្រមុះទាំង2មាត់ទ្វារតូចនិងទ្វារធំនឹងគេហៅទ្វារ6ណាទីណាពុទ្ធបរិស័ទចាំណាទ្វារទាំង6នឹងគឺភ្នែកយើង2ត្រជាយើង2 4ច្រមុះទាំង2ទៀត6មាត់1ទៀត7ទ្វារតូចនឹងយើងដឹងហើយទ្វារតូចកន្លែងជុះនោមទ្វារបន្ទោបងទ្វារតូចនឹងគឺបតោបងបស្សាវៈទឹកនោមទ្វាធំនឹងគឺឧចារៈបតោបងលាមួកសរុបទៅទ្វាទាំង9និងមានហ្វូងក្អែកជាដើមហើមកចោមរោមដណ្ដើមគ្នាចឹកស៊ីជាចំណីចំពោះសាកសពនោះព្រះនាងរូបនន្ទាធេរីទ្រង់ពិចារណាមើលសាកសពហើយទ្រង់ទតឃើញសភាពមិនទៀងនៃរូបកាយនោះថាស្ត្រីនេះមានការចាស់ការឈឺនិងការស្លាប់ជាធម្មតារីឯយើងវិញក៏មានសភាពដូចឆ្នោះដូចគ្នាដែរតើព្រោះហេតុដែលព្រះនាងទ្រង់ទតឃើញការមិនទៀងជាទុក្ខនិងជារបស់អនត្តាលំដាប់នោះភពទាំង3គឺកាមភពភពជាកាមាវចររូបភពភពជារូបាវចរអរូបភពភពជាអរូបាវចរបានប្រកាសដល់ព្រះនាងហាក់បីដូចជាត្រូវភ្លើងឆេះឬដូចជាសាកសពដែលជាប់នឹងកធ្វើឲ្យប្រតីរបស់ព្រះនាងឈោមបុកឈ្មោះទៅរកព្រះកម្មដ្ឋានពុទ្ធបរិស័ទចាំនៅទីនេះកាមភពភពជាកាមាវចរនឹងគឺសំដៅយកត្រាច់រង្គាត់ទៅនៅក្នុងកាមបានដល់មនុស្ស1អបាយភូមិ4ទេវតាទាំង6ជាន់គេហៅថាកាមាវចរភពភពជាកាមាវចររូបាវចរភពភពជារូបាវចរនឹងគឺត្រាច់នៅក្នុងរូបទាំងព្រមទាំង16ជាន់មានអាកាមានព្រហ្មបរិសញ្ជាព្រហ្មបរោហិតាមហាព្រហ្មាអបភេសារាកនិដ្ឋានឹងហៅថារូបភព
ភពជារូបាវចរទី3អរូបភពភពជាអរូបាវចរបានដល់ព្រំទាំង4ជាន់អាកាសានញ្ញាយតនៈព្រំវិញ្ញាណញ្ញាយតនៈព្រំនេវសញ្ញានីសញ្ញាយតនៈព្រំអាកិញ្ញញ្ញាយតនៈព្រំនឹងព្រំទាំង4ជាន់នឹងគឺអត់មានរូបទេមានតែវេទនាសញ្ញាសង្ខារវិញ្ញាណដែលហៅថាចតុវោការភូមិភាសាបរមត្ថព្រះអភិធម្មលោកហៅថាចតុវោការភូមិភូមិដែលមានខណ្ឌតែ4មានអសញ្ញីព្រំ1មានតែរូបទេវេទនាសញ្ញាសង្ខារអត់មានគេហៅថាអេកវោការភូមិភូមិដែលមានខណ្ឌតែ1មនុស្សយើងរស់នៅសពថ្ងៃនេះគេហៅថាបញ្ចវោការភូមិភូមិដែលមានខណ្ឌទាំងឡាយ5ប្រការបញ្ចវោការភូមិមានរូបវេទនាសញ្ញានិងសង្ខារវិញ្ញាណទាំង5នេះឯងហៅថាបញ្ចវោការភូមិភូមិដែលមានខណ្ឌ5នាងឃើញភពទាំង3នឹងហាក់ដូចជាត្រូវភ្លើងឆេះឬដូចជាសាកសពដែលជាប់នឹងកធ្វើឲ្យបតីរបស់ព្រះនាងតក់ស្លុតណាស់គ្រានោះព្រះបរមសាស្តាទ្រង់ជ្រាបថាព្រះនាងរូបនន្ទាទ្រង់បានពិចារណាឃើញសភាពមិនទៀងមិនឋិតថេរនៃរូបរាងកាយដូច្នេះហើយព្រះអង្គពិចារណាមើលថាព្រះនាងនឹងអាចធ្វើនៅទីពឹងដល់ខ្លួនឯងបានឬទេព្រះសម្ពុទ្ធក៏ទ្រង់បានជ្រាបថានៅមិនទាន់ធ្វើនៅទីពឹងដល់ខ្លួនឯងបានទេលុះត្រាតែក្នុងខណៈពេលក្រោយទើបព្រះនាងគួរនឹងធ្វើនៅទីពឹងខ្លួនឯងបានព្រះមុនីនាថសាស្ត្រាចារ្យចរិយាវង្សក៏ទ្រង់បានសម្ដែងនៅព្រះធម៌ទេសនាឲ្យជាទីសប្បាយដល់ព្រះនាងទើបត្រាស់ប្រគាថាថាមនាលនាងរូបនន្ទាធេរីនាងចូលមើលរាងកាយដែលឈឺជានិច្ចមិនស្អាតជារបស់ពុកផុយមានរបស់ស្មោកក្រខោចេញដែលពួកជួនពីលទាំងឡាយប្រាថ្នាក្រៃលែងសរីរៈនេះយ៉ាងណាសរីរៈរបស់នាងនឹងក៏ដូច្នោះដែរសរីរៈរបស់នាងនឹងយ៉ាងណាសរីរៈនេះក៏យ៉ាងដូច្នោះដែរនាងចូលឃើញធាតុទាំងឡាយជារបស់សូនគឺជារបស់ទទេកុំត្រឡប់មកកាន់ភពនេះទៀតនាងបន្តបងនៅការពេញចិត្តនៅក្នុងភពណាហើយនាងនឹងជាអ្នកស្ងប់ហើយត្រាច់ទៅពុទ្ធដីកានេះពរោះណាស់ទៀតណាពុទ្ធដីការបស់ព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងប្ររពចំពោះនាងរូបនន្ទាធេរីប្ររពចំពោះនាងរូបនន្ទាធេរីរោគណិតធាំងបភាំងកណាំងភេជតិពោតិសន្តេហោមរណន្តังហិជីវិតังមនីរូបនន្ទានាងចូលមើលនៅរាងកាយដែលឈឺជានិច្ចរាងកាយរបស់យើងពពុតសំដែងថាឈឺជានិច្ចណាស់ទីនេះឈឺថ្មិញបាក់សក់ស្កូវខ្នងកោងឈឺពពងកទឹកនោមផ្អែមទឹកនោមប្រៃរូបកាយរបស់យើងឈឺជានិច្ចរលាកថ្លើមអាបេសេកពះសួតមហារីកគ្រប់សពបែបប្រការនេះសុទ្ធសឹងតែជារោគឈឺជានិច្ចមិនស្អាតជារបស់ពុកផុយអត់ស្អាតទេមើលក្រាន់តែយើងស្ដោះទឹកមាត់ទឹកមាត់តើយើងហ៊ានទទួលទានទឹកមាត់ហ៊ានទទួលទានសបោក្រាន់តែមួយថ្ងៃបែកញើសមួយថ្ងៃនឹងតើអត់មួយទឹកមួយថ្ងៃតើធំក្លិនប៉ុណ្ណារូបកាយអត់មួយទឹកមួយថ្ងៃនឹងតើធំក្លិនប៉ុណ្ណាអត់ពីរថ្ងៃទៀតនឹងតើអត់ចូលបន្ទប់ទឹកតើមួយថ្ងៃពីរថ្ងៃនឹងធំក្លិនធំក្លិនអសោចតើស្អាតទេពពុតព្រះអង្គសំដែងមើលផោមដាក់គេមកទូតណាដើរខ្ចល់មើលហើយចេញពីណាមិនចេញពីខ្លួនប្រាណ
តើជារបស់ស្អាតតណែព្រះអង្គសំដែងណាមែនខ្ញុំកណែខ្ញុំបានដងចាននេះនិយាយឯងជាប្រពុតតដីការរបស់ពពុតជារបស់ពុកផុយមានរបស់ស្មោកក្រោកខោចេញរបស់ស្មោកក្រោកហ្នឹងគឺឈាមខ្ទុះមើហៀសបោអីមើអាចភ្នែកអាចអីមើហោចេញមកតាមទ្វារទាំង6ជួនពីលទាំងឡាយប្រាថ្នាក្រៃលែងសរីរៈនេះយ៉ាងណាសរីរៈរបស់នាងនឹងក៏ដូច្នោះដែរមើពេលរូបកាយស្លាប់ទៅនាងក៏ពងបោកផ្លិតមិញហោខ្ទុះហោឈាមចេញពីខ្លួនប្រានគូឲ្យខ្ពើមរអើមពីទ្វារទាំង6ពីទ្វារទាំង9ហ្នឹងឯងទ្វារទាំង9ជារបស់គូឲ្យខ្ពើមរអើមខ្ពើមរអើមឲ្យនាងពិចារណាឲ្យរូបនន្ទាធេរីនឹងពិចារណានៅដំណើរជីវិតរបស់យើងម្នាក់ម្នាក់គឺវាអត់ទៀងអត់ទៀងអត់តតអត់ថិតអត់ថេអត់ចេរកាលរូបកាយរបស់នាងក៏ដូចគ្នានាងចូលឃើញធាតុទាំងឡាយជារបស់សូនធាតុទាំងឡាយគឺធាតុដីទឹកភ្លើងខ្យល់ធាតុទាំង4មនុស្សយើងរស់រាល់ថ្ងៃរស់ដោយសារធាតុ4បើខ្វះធាតុណាមួយបាថវិធាធាតុដីអផោធាតុធាតុទឹកតិចចូលធាតុធាតុភ្លើងវាយោធាតុនិងធាតុខ្យល់បើខ្វះធាតុណាមួយហើយមិនអាចរស់នៅបានទេធាតុណាដែលមានលក្ខណៈរឹងរឹងធាតុនោះហៅថាបាថវិធាមានតាំងពីកេសាសក់លោមីរោមអ្នកខាក្រចកតនតាថ្មិញតចោស្បែកបាំងសាំងសាច់នៃហារោសសៃជាដើមនិងបើខ្វះប្រមាទខ្វះបេះដូងហើយមិនអាចរស់បានទេតែខ្វះធាតុណាមួយប្រមាទបេតាំងប្រមាទសេមហង្សលេះពពពោខ្ទុះលោហេតាំងឈាមសេតោញឹសមេតោខ្លាញ់ខាប់អសុទឹកភ្នែកវាសាខ្លាញ់រាវខេឡោទឹកមាត់សង្ឃេនេការទឹកសម្បោលក្ខសិកាទឹករំអិលមុតតាំងគឺទឹកមោតបើខ្វះឈាមហើយមនុស្សយើងរស់មិនបានខ្វះធាតុទឹកនិងមានលក្ខណៈបើខ្ជិលភ្លើងដែលដុតអាហារឲ្យរលួយធាតុភ្លើងភ្លើងដែលញ៉ាំងកាយឲ្យត្រុតត្រោមឲ្យចាស់ជរាបើអត់មានភ្លើងសម្រាប់ដុតអាហារទេយើងបរិភោគទៅអាហារវាអត់រលួយក៏ស្លាប់ដែរអត់រលួយអាហារធាតុខ្យល់ទី4នឹងខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលពីបាតជើងឡើងទៅចុងក្បាលពីចុងក្បាលមកបាតជើងតើអត់មានខ្យល់ចេញចូលក៏មិនអាចរស់បានជីវិតសពសត្តនិកោទាំងឡាយនៅក្នុងពិភពលោកយើងនេះរស់នៅអាស្រ័យទៅលើធាតុទាំងឡាយ4ប្រការនេះឯងមហាភូតរូប4ឧបាទាយរូប24កើតឡើងជារូបពពុទ្ធអង្គទ្រង់សម្ដែងថាចូលនាងគុំត្រឡប់មកកាន់ភពនេះទៀតកាមភពរូបភពអរូបភពទៀតអីចូលបន្តបងការពេញចិត្តនៅក្នុងភពណាហើយលះបងហើយនាងនឹងស្ងប់ហើយត្រាច់ទៅបានសេចក្តីថាកាលណាប្រសិនបើលះបងនៅកាមវចរៈភពរូបាវចរៈភពអរូបាវចរៈភពបាននាងនឹងស្ងប់រងាប់ពីព្រោះការកើតនាំមកនៅទុកតែយើងកើតហើយឈឺតែឈឺហើយចាស់ចាស់ហើយស្លាប់ស្លាប់ហើយយំអ្នកខ្លះយំសោកចឹងទៅនេះគឺសុទ្ធសឹងតែសេចក្តីទុកទាំងអស់ឲ្យតែមានកំណើតមានជារាជាធិអញ្ចឹងព្រះនិព្វានគឺជាឋានអេកន្តបរមសុខជាឋានស្ងប់ជាឋានសុខដ៏ក្រៃលែងជាឋានស្ងប់ដ៏ក្រៃលែងព្រះអង្គឲ្យនាងគំគិតពេញចិត្តនៅក្នុងភពទៀតអីព្រះនាងរូបនន្ទាភិក្ខុនី
ទ្រង់បញ្ជូនយានទៅតាមគន្លងក្រសែព្រះធម៌ទេសនាដែលព្រះបរមសាស្តាទ្រង់ត្រាស់ពគាថាទាំងនោះព្រោះទ្រង់ប្ររពនាងជាដើមហេតុព្រះនាងក៏បានសម្រេចសោតាបត្តិផលជាព្រះអរិយបុគ្គលថ្នាក់ដំបូងនៅក្នុងព្រះពុទ្ធសាសនានេះលំដាប់នោះព្រះសម្មាសម្ពុទ្ធទ្រង់មានបំណងនឹងសម្ដែងសុញ្ញតាកម្មដ្ឋានការកំណត់ភាពសូន្យទទេដើម្បីទ្រង់អប់រំវិបស្សនាឲ្យយល់ច្បាស់មគ្គផល3ថ្នាក់ខ្ពស់ឡើងឲ្យដល់ព្រះនាងព្រះអង្គឲ្យដល់អចង់ឲ្យនាងបានសម្រេចសក្តិអនាគានិងព្រះអរហន្តមិនត្រឹមតែសម្រេចសោតាទេសោតានឹងប្រែមកតែជាក្រសែសម្រាប់ដើរទៅរកព្រះនិព្វានអ្នកណាបានសោតាបន្ទាប់ពីស្លាប់ទៀងតែទៅកើតឋានសួគ៌អត់កើតមនុស្សអត់កើតនៅរក់ប្រែដេរឆានអសុរកាយទេអ្នកដែលសម្រេចសោតាបន្ទាប់ពីចុតិកាលស្លាប់ទៅទៀងតែនឹងបានទៅកើតឋានសួគ៌នឹងចំពោះអ្នកដែលបានសម្រេចសោតានឹងនៅក្នុងព្រះអភិធម្មលោកបយលចឹងលោកបានបញ្យលព្រះអង្គចង់ឲ្យនាងបានសម្រេចនៅអរិយមគ្គអរិយផលនឹងឋានៈខ្ពស់ទើបត្រាស់ថាមនីនាងនន្ទានាងកុំធ្វើសេចក្តីយល់ចូលចិត្តថាក្នុងសរីរៈនេះមានសារៈខ្លឹមសារព្រោះក្នុងសរីរៈនេះមិនមានខ្លឹមសារសូម្បីត្រឹមតែបន្តិចបន្តួចសោះឡើយសរីរៈរូបកាយរបស់យើងកម្មបានតាក់តែងឡើងដោយឆ្អឹង300កំណាត់ខ្លួនប្រាណយើងមានឆ្អឹង300កំណាត់នៅទីនេះមានឆ្អឹង300កំណាត់សរីរៈមកខ្លួនប្រាយនឹងមកខ្លួនប្រាណនឹងកុំឡើងឲ្យជាផ្ទះឆ្អឹងព្រះពុទ្ធបានត្រាស់បគាថាថាសរីរៈដែលកម្មតតែងឲ្យជាគំនោដោយឆ្អឹងទាំងឡាយឲ្យជានគរដោយឆ្អឹងទាំងឡាយលៀបបិទដោយសាច់និងឈាមជាទីតាំងដាក់ចុះនៃការចាស់ការស្លាប់ការប្រកាន់ខ្លួននិងការរមិលគុណរូបកាយយើងមើលទៅដបឆ្អឹងបោកដោយសាច់តិចនឹងសាច់ហើយនឹងឈាមបិទដោយសាច់ហើយនឹងឈាមតើអស់សាច់អស់ឈាមទៅសល់ឆ្អឹងទៅទេ300កំណាត់300កំណាត់ទីផុតសល់មកកញ្ចប់នឹងឆ្អឹងមកកញ្ចប់ទីផុតបើមិនដុតគឺកប់ទីបញ្ចប់បើមិនកប់គឺដុតសល់ឆ្អឹងមួយកញ្ចប់កូនចៅខ្លះគេខ្ពើមស្អប់ទៀតមិនហ៊ានខ្ជាប់ទុកនៅលើផ្ទះយោម៉ែអើឲ្យទៅស្ដាប់ធម៌នៅផ្ទះនៅវត្តជួនកាលទៅដាស់វត្តកដៅស៊ីអស់អលិញឆ្អឹងម៉ែអើនឹងឲ្យគាត់ទៅស្ដាប់ធម៌កាលម៉ែអើនៅរស់ប្រើម៉ែអើឲ្យមើលកូនឲ្យមើលចៅអើយអត់ឲ្យម៉ែទៅដាក់ទៀនរក្សាសិលទេម៉ែឯងមើលចៅតិចទៅខ្ញុំទៅធ្វើការមិនបាច់ទៅវត្តទេម៉ែអើយចាំចាស់សិនមើលចៅសិនទៅណាម៉ែណាហ្នឹងហើយកូនជូនលុយប៉ុណ្ណេះប៉ុណ្ណោះម៉ែឯងនៅលេងជាមួយចៅតាក់ទីនើចៅយាយហើយចៅយាយហើយពេលស្លាប់ទៅបានអីញោមហើយជូនកាគេអត់ឲ្យមកចិត្តចៅទេគេគូសខ្វែងក្បាលកូនគេម៉ែអើយខ្មោចម៉ែអើយម៉ែឯងកុំឲ្យមកលងចៅអីណាម៉ែណាម៉ែឯងកុំឲ្យមកលងចៅអីណាម៉ែនឹងនៅរស់គេប្រើឲ្យមើលចៅអត់ឲ្យគាត់ស្ដាប់ធម៌ទេនឹងរវល់តែឆ្លក់អំវែងនឹងចៅនឹងកូនអត់រោគធរោគអាកូនចៅខ្លះម៉ែស្លាប់ទៅអត់ហ៊ានដាក់ឆ្អឹងម៉ែនៅលើផ្ទះទៀតទៀតឆ្អឹងម៉ែឪនឹងខ្លាចលងឆ្អឹងអត់ចេះលងទេសូមជម្រាបពុទ្ធបរិស័ទឆ្អឹងអត់ចេះលងអត់ចេះអីទេឆ្អឹងអត់មានចិត្តអត់មានវិញ្ញាណពេលដែលយើងឃើញឆ្អឹងមាតាបិតាគឺយើងរលឹកនឹកឃើញនៅគុណដែលគាត់ខំបង្កើតចិញ្ចឹមយើងឲ្យមានជីវិតរស់នៅលើផែនព្រឹត្តិពីមិនយើងគោរពឆ្អឹងទេគឺយើងរលឹកនឹកឃើញនៅគុណរបស់អ្នកម្ដាយឪពុក
ដែលមានជីវិតផ្ដល់ជីវិតមកឲ្យកូនចៅប្រុសស្រីមានពន្លឺព្រះអាទិត្យនិងព្រះអង្គសម្ដែងអ្នកខ្លះប្រកាន់ខ្លួនណាបោកលៀបជាទីតាំងដាក់ចុះនៃការចាស់មិននៅតែកំឡោះកំបុងម្ដាលណាទីបំផុតវ័យបឋមតាំងពីអាយុ1ឆ្នាំទៅដល់25ឆ្នាំគេហៅបឋមវ័យចាប់ពី26ឡើងទៅដល់50ឆ្នាំគេហៅមជ្ឈមវ័យវ័យកដាលចាប់ពីអាយុ51ឡើងទៅគេហៅថាបច្ឆមវ័យគឺវ័យចុងក្រោយណាវ័យចុងក្រោយហើយសេចក្តីស្លាប់នឹងមិនប្រកាន់វ័យទេមិនថាវ័យក្មេងមិនថាវ័យចាស់ទេគឺស្លាប់បានគ្រប់ពេលទាំងអស់អ្នកខ្លះចាំចាស់សិនអើយរលួយឲ្យបានឆើនសិនចាំធ្វើបុណ្យជូនម៉ែឪម្ដងចាំចូលវត្តចាំដាក់ទានចាំរក្សាសិលហើយចុះបើស្លាប់ទាំងក្មេងនឹងតើបានអីទីពឹងយើងសន្និមត់ជីវិតរបស់យើងយើងដឹងថាជីវិតមានប្រមាណប៉ុណ្ណេះប៉ុណ្ណោះរស់បានអាយុប៉ុណ្ណេះប៉ុណ្ណោះបានទេមិនអាចកំណត់ដឹងបានទេអ្នកខ្លះកើតនៅក្នុងត្រកូលអ្នកមានស្លាប់ទាំងក្មេងម៉ែឪសបោទ្រព្យសម្បត្តិសឹងអីមិនសមណាបើកូនកើតមកស្លាប់ទាំងក្មេងសណោះសណោកសេចក្តីស្លាប់នេះគឺវាមិនទៀងទាត់មិនឋិតថេរមិនចេរកាលមិនថាវ័យណាបឋមវ័យមជ្ឈមវ័យបច្ឆមវ័យទេគឺស្លាប់បានគ្រប់ពេលវេលាទាំងអស់កុំប្រមាថនឹងជីវិតប្រមាថសវឹងជីវិតមេតោប្រមាថជីវិតនៅក្មេងណាស់មិនសមចូលវត្តដាក់ទានអីទេនឹងហើយមានការប្រកាន់ខ្លួនអ្នកខ្លះប្រកាន់ខ្លួនតែខ្លួននឹងជារបស់អញមួយថ្ងៃមួយថ្ងៃស្អិតស្អាងប្រមាថមើលងាយគេអីចឹងទៅអ្នកខ្លះមានការមិនដឹងគុណមិនដឹងគុណដែលអ្នកដតីធ្វើល្អហើយមិនដឹងគុណម៉ែឪទៅទៀតមិនដឹងគុណម៉ែឪមានអ្នកខ្លះប៊ូក្នុងពុទ្ធសាសនាអត់យកធម៌មកគោរពសឹកទៅវិញអត់គោរពពុទ្ធសាសនានិងមានអ្នកខ្លះរមិលគុណក្នុងពុទ្ធសាសនាទៅទៀតមិនស្គាល់គុណមេដាបៃតាគុណប្រសង់អាចារ្យត្រកោរៀមច្បងលោកយាយលោកតាជាអ្នកមានសីលធម៌ហ្នឹងគឺយើងត្រូវតែដឹងគុណបាយមួយវែកសណ្ដែកមួយគូក៏ដោយគឺយើងត្រូវតែដឹងគុណអ្នកណាធ្វើសេចក្តីល្អមកលើយើងទោះបីជាបាយមួយវែកសណ្ដែកមួយគូនឹងចាស់ចាស់ចំណាំយាយក៏គេមានសេចក្តីល្អមកលើយើងដែរសេចក្តីល្អសេចក្តីក្នុងព្រះគាថានេះព្រះអធិកថាចារ្យបានពោលអធិប្បាយទុកថាបុគ្គលទាំងឡាយលើកយកឈើទាំងឡាយឡើងជាក្រងយកវល់ចងលៀបទៅដោយដីស្អិតធ្វើឲ្យជាផ្ទះខាងក្រៅហៅថានគរដើម្បីប្រយោជន៍នៅក្នុងការដាំពូជស្បៀងដែលគេត្រូវបរិភោគមុនដូចជាបាយអបរជាតពូជដែលស្បៀងដែលគេបរិភោគក្រោយដូចជាសដែកយ៉ាងណាសូមបីរាងកាយនេះក៏ត្រូវកម្មតតែងផ្គុំឡើងដោយឆ្អឹង300កំណាត់ចងរឹតទៅដោយសរសៃបូកលៀបទៅដោយសាច់ហើយនឹងឈាមពាសទៅដោយស្បែកហើយធ្វើឲ្យជានគរនៃកាយដើម្បីការដាក់ចុះនៃជរាដែលមានសភាពត្រុតត្រោមទៅជាលក្ខណៈរីឯមច្ចុរាដែលមានសេចក្តីស្លាប់ជាលក្ខណៈមានអ្នកមានសភាពស្រវឹងព្រោះអាស្រ័យការដល់ព្រមទៅដោយរូបរាងកាយជាដើមជាលក្ខណៈនិងមគ្ខការរមិលគុណមានការលោភលៀងសេចក្តីល្អដែលធ្វើឲ្យជាលក្ខណៈដូច្នោះការឈឺទៅតាមផ្លូវកាយនិងការឈឺទៅតាមផ្លូវចិត្តបានដល់ការដាក់ចុះនៃរាងកាយនេះក្រៅអំពីនេះមិនមានធម្មជាតិណាដែលជាម្ចាស់របស់រាងកាយ
ថែមទាំងមិនអាចកាន់យកបានទៀតផងពេលដែលព្រះភគវាត្រាស់ប្រគាថាធម៌ទេសនានេះចប់ហើយព្រះនាងរូបនន្ទាថេរីក៏បានសម្រេចជាព្រះអរហន្តព្រះអរហន្តនឹងគឺអស់កិលេសអរហន្តីជាព្រះអរិយបុគ្គលថ្នាក់ខ្ពស់បំផុតនៅក្នុងព្រះពុទ្ធសាសនានេះពុទ្ធបរិស័ទចាំណាស់ទីនេះព្រះអរហន្តនឹងគឺអស់ការខឹងពាក្យថាអស់កិលេសនឹងគឺអស់ការលោភលន់អស់ការខឹងហើយលោភៈ8តោសៈ2មោហៈ2នឹងអត់មានចំពោះព្រះអរហន្តីទេមនុស្សស្រីគេហៅព្រះអរហន្តីបើមនុស្សប្រុសគេហៅព្រះអរហន្តនឹងអស់កិលេសអ្នកណាចេអ្នកណាប្រមាទអីអត់មានតោសេចិតអត់មានការខឹងបន្ទុះសារាយទេនឹងគេហៅព្រះអរហន្តហើយព្រះធម៌ទេសនានៅក្នុងពេលនោះក៏បានជាប្រយោជន៍ដល់មហាជនដែលមកប្រជុំគ្នាដោយច្រើននៅក្នុងកន្លែងនោះផងដែរការដែលព្រះនាងរូបនន្ទាថេរីព្រះនាងបានសម្រេចអរិយធម៌ដូច្នោះហើយទើបព្រះនាងក្រាបចុះក្នុងទីចិត្តព្រះបាទរបស់ព្រះសាស្តាព្រះនាងក្រាបទូលសូមខមាទោសថាបពិតព្រះអង្គដ៏ចម្រើននៃព្រះអង្គព្រះអង្គបានឃើញសភាវៈធម៌ទាំងពួងព្រះទសពលមានព្រះមហាករុណាព្រះអង្គបានឆ្លងវដ្តសង្សារបានហើយព្រះសម្មាសម្ពុទ្ធប្រទាននៅវត្ថុដែលមិនចេះស្លាប់ដល់ខ្ញុំម្ចាស់ហើយដូច្នេះខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះអង្គខ្ញុំម្ចាស់ជាអ្នកស្ទុះទៅកាន់ព្រៃក្រាស់គឺទិដ្ឋភាពរឹងរូសជាអ្នកវង្វេងដោយសេចក្តីស្រឡាញ់ព្រះលោកនាថបានណែនាំខ្ញុំម្ចាស់ដោយឧបាយដ៏ល្អប្រសើរសត្វថ្វាក់លោកទាំងឡាយបានសោយទុកដោយច្រើនព្រោះមិនបានឃើញបុគ្គលដ៏ប្រសើរដូចជាព្រះអង្គកាលបើខ្ញុំម្ចាស់មិនបានឃើញព្រះអង្គដែលជាទីពឹងព្រះអង្គជាទីពឹងរបស់សត្វថ្វាក់លោកហើយមិនបានស្ដាប់ព្រះបន្ទូលនៃព្រះដ៏មានព្រះភារប្រយោជន៍របស់ខ្ញុំព្រះអង្គក៏នឹកស្អប់ព្រះអង្គខ្ញុំម្ចាស់សូមសម្ដែងកំហុសនៅក្នុងសេចក្តីនេះចំពោះព្រះពុទ្ធអង្គនៅក្នុងពេលនេះផងណាព្រះអង្គនាងសុំទោសព្រះសម្មាសម្ពុទ្ធគ្រានោះព្រះវិចិត្រមារត្រាស់ប្រទានអភ័យឲ្យដល់នាងរូបនន្ទាភិក្ខុនីព្រះនាងមិនថាគង់នៅក្នុងទីកន្លែងណាណាព្រះនាងក៏តែងតែចម្រើនឈាននៅក្នុងទីកន្លែងនោះនោះដោយព្រះនាងជាអ្នកត្រេកអរនៅក្នុងឈានឬជាអ្នកបរិបូរនៅក្នុងឈានឈាននឹងគឺវិតកៈវិចារៈបិតិសុខៈអេតឯកកតាមានសេចក្តីត្រេះរិះច្រើនជាអ្នកមានបិតិត្រេកអរនៅក្នុងធម៌គ្រាមួយព្រះសយាមភូគង់នៅវត្តចេតពនចិត្តក្រុងសាវត្ថីព្រះមហាមុនីព្រះអង្គបានប្រកាសតែងតាំងភិក្ខុនីទាំងឡាយទុកក្នុងតំណែងជាអេតតកៈផ្សេងៗទៅតាមបុណ្យបារមីដែលខ្លួនសន្សំមករៀងៗខ្លួននៅក្នុងពេលនោះដែរព្រះភគវាបានប្រកាសតែងតាំងព្រះនាងរូបនន្ទាថេរីភិក្ខុនីទុកក្នុងតំណែងជាអេតតកៈផ្នែកខាងជាអ្នកត្រេកអរនៅក្នុងឈានឬជាអ្នកមានឈានព្រះដ៏មានព្រះភារព្រះអង្គបានត្រេកអរនៅក្នុងគុណធម៌របស់ព្រះនាងរូបនន្ទាថេរីដែលជាអ្នកត្រេកអរនៅក្នុងឈានព្រះពុទ្ធអង្គក៏បានប្រកាសតែងតាំងទុកព្រះនាងរូបនន្ទាភិក្ខុនីទុកក្នុងតំណែងជាអេតតកៈដូចតែមានសម្ដែងប្រកាសនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថា
អេតតេកាំងភិក្ខវេមមសាវិការណំភិក្ខុនៃណំឆាយីនីណំយតិទាំងនន្ទាមនាលភិក្ខុទាំងឡាយនន្ទាភិក្ខុនៃដែលជាអ្នកប្រសើរជាងសាវិការរបស់តថាគតផ្នែកខាងជាអ្នកមានឈានជីវប្រវត្តិបច្ចុប្បន្នជាតិរបស់ព្រះនាងរូបនន្ទាភិក្ខុនៃក៏មានសម្ដែងប្រកាសនៅក្នុងអដ្ឋកថាបរមត្ថទីបនីដែលជាអដ្ឋកថាអធិប្បាយសេចក្តីព្រះបាលីក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថានិងនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានជារឿងដែលព្រះនាងទ្រង់ពោលដោយព្រះអង្គឯងក្រោយពីព្រះនាងក៏បានសម្រេចជាព្រះអរហន្តីហើយរាប់ថាជារឿងធម្មាសារៈឬជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍វាលែងតែវគ្គខ្លះក៏មានរឿងស្រដៀងគ្នាដោយដែលបានពោលរួចមកហើយពីខាងដើមរឿងរបស់ព្រះនាងរូបនន្ទាភិក្ខុនីដូចមានសេចក្តីតទៅនេះព្រះនាងរូបនន្ទាភិក្ខុនីព្រះនាងជាធីតារបស់ព្រះបាទសិទ្ធោទនៈមិនមានអ្នកណាមួយទេសដៀលបាននៅក្នុងបរិយឈ្មោះកបិលផោះត្រកូលនោះដល់នៅសេចក្តីត្រេកអរព្រោះបានឃើញខ្ញុំម្ចាស់ជាស្ត្រីមានរស្មីព្រោះហេតុនោះឈ្មោះរបស់ខ្ញុំថាជានាងនន្ទាខ្ញុំជាស្រីល្អប្រសើរនឹងតមកទៀតនឹងនាងពោលខ្លួនឯងនាងរៀបរាប់ប្រាប់ជីវប្រវត្តិនឹងទៅដល់ភិក្ខុនីទាំងឡាយពោលដោយព្រះអង្គឯងក្រោយពីព្រះនាងសម្រេចជាព្រះអរហន្តីនឹងនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថានៅទីនេះបើគម្ពីរនឹងមើលទៅឃើញទ្រង់ទទួលព្រះនាមថាកល្យាណីព្រោះភាពស្អាតរបស់រូបខ្ញុំនោះឯងកល្យាណីឬក៏ហៅថាមួយទៀតជនបតកល្យាណីជាអ្នកបត្យកល្យាណីឈ្មោះរបស់នាង3ឧទានោះ3នុនទាទី1ទី2ជនអ្នកបត្យកល្យាណីនឹង2ដល់ទៅពេលទៅបួសឈ្មោះថារូបនន្ទាថេរីនិងឈ្មោះ3មួយទៀតខ្ញុំប្រកាសជាស្រីមានលំអជាងស្រីក្រមុំទាំងអស់វាលែងតែព្រះនាងយសោធារាក្នុងនគរជាទីរីករាយនោះចេញបងប្រុសច្បងរបស់ខ្ញុំបានជាកំពូលនៃលោកទាំង3បងប្រុសបន្ទាប់ខាងក្រោយជាព្រះអរហន្តដូចគ្នាបងប្រុសនឹងគឺសម្ដៅយកប្រពុតព្រះសម្មាសម្ពុទ្ធសម្រេចជាប្រពុតហើយបងប្រុសបន្ទាប់ទៀតគឺព្រះនួននឹងសម្រាប់ជាព្រះអរហន្តដែរព្រះនួននឹងគឺបងប្អូនបង្កើតជាមួយនាងនុនទាបងប្អូនបង្កើតម្ដាយតែមួយឪពុកផ្សេងគ្នាចំណាយប្រពន្ធនឹងជាកូនបរិជ្ជបុត្ររបស់ព្រះនាងមហាមយាទេវីជាបុត្ររបស់ព្រះបាទសិទ្ធោទនៈដែរការដែលខ្ញុំនៅជាក្រហស្ថតែម្នាក់ឯងដែលមានមាតាបិតាដាស់តឿនថានាងជាព្រះអនុជនៃព្រះពុទ្ធអង្គកើតក្នុងត្រកូលសក្ចៈបុត្រនាងបវៀចាសេចក្តីត្រេកអរនៅក្នុងធរហើយតើនឹងបានអ្វីនៅក្នុងផ្ទះសេចក្តីចម្រើនមានជារាជាទីបំផុតរូបជារបស់ដែលសន្មតថាមិនទៀងការមិនមានរោគមានរោគជាទីបំផុតជីវិតមានសេចក្តីស្លាប់ជាទីបំផុតរូបរបស់នាងនេះល្អគួរជាទីពេចពិលរមិលមើលរបស់មហាជនគួរជាទីរីករាយជាគ្រឿងប្រដាប់របស់ស្អិតស្អាងទាំងឡាយដូចជាលំនៅដែលមានសរីរៈរូបរបស់នាងដែលគេបូជាហើយដូចជាវត្ថុដែលមានក្លិមនៅក្នុងលោកជាទីនាំមកនៅរស់ដល់ភ្នែកទាំងឡាយ
ជាទីញាំងកិត្តិស័ព្ទឲ្យកើតទៅដល់ជួនអ្នកមានបុណ្យទាំងឡាយជាទីញាំងឱកាកត្រកូលឲ្យត្រេកអរអស់កាលមិនយូរប៉ុន្មានជារាគឺការចាស់ជារានិងគ្រប់សង្កត់នៅរូបរបស់នាងមិនខាននាងគួរតែលះបង់ផ្ទះដែលអ្នកប្រាជ្ញក៏បីទេសដៀលហើយប្រព្រឹត្តធម៌ដែលអ្នកប្រាជ្ញមិនទេសដៀលវិញខ្ញុំបានស្ដាប់ពាក្យរបស់មេដាគឺព្រះនាងមហាបជាបតិកោតមីជាអ្នកមានចិត្តមិនរលារលំទៅដោយរាងកាយនិងរូបនិងវ័យហើយចូលទៅកាន់ភ្នោះមេដារបស់ខ្ញុំពោលដើម្បីធ្វើនៅសេចក្តីរលឹកដោយការរៀនឈានដល់ធំជាធម្មជាស្អាតតែខ្ញុំមិនបានខ្វាយខ្វល់នៅក្នុងការរៀនឈាននោះទេលំដាប់នោះព្រះចិនស្រីប្រកបតដោយមហាករណាឃើញខ្ញុំមានមុខដូចជាផ្កាឈូកទ្រង់និមិត្តស្ត្រីស្អាតគួរជាទីពេចពិលរមើលមើលរងរឿងក្រៃពេកមានរូបល្អជាងខ្ញុំនៅក្នុងរង្វង់ចក្ខុរបស់ខ្ញុំដើម្បីឲ្យខ្ញុំនឿយណាយនៅក្នុងរូបដោយអានុភាពនៃព្រះអង្គខ្ញុំឃើញសរីរៈរបស់ស្ត្រីនោះមានរាងកាយអស្ចារ្យក្រៃពេកក៏ស្ងើចចិត្តថាភ្នែករបស់អាត្មាអញប្រកបដោយផលព្រោះរូបរបស់មនុស្សនេះជាលៀបនៃភ្នែកខ្ញុំនិយាយនឹងស្ត្រីនោះថាមនាលស្ត្រីល្អល្អះនាងចូលមកនាងមានសេចក្តីត្រូវការដោយវត្ថុណានាងចូលប្រាប់នៅវត្ថុនោះដល់ខ្ញុំបើពាក្យរបស់ខ្ញុំជាទីស្រឡាញ់នៃនាងចូលនាងប្រាប់ខ្ញុំនៅត្រកូលនាមនិងកូតរបស់នាងផងមនាលស្រីល្អកាលនេះមិនមែនជាកាលគួរដោះស្រាយប្រស្នាទេនាងចូលឲ្យខ្ញុំឋិតនៅលើផ្លូវអវយវៈទាំងឡាយរបស់ខ្ញុំស្រុតចោះនាងចូលឲ្យខ្ញុំដេកមួយរំពេចលំដាប់នោះស្ត្រីដែលប្រពន្ធនិមិត្តដ៏ល្អល្អះនោះដេកកើយក្បាលលើផ្លូវនៃខ្ញុំជាស្រីអាក្រក់យ៉ាងក្រៃលែងខ្ញុំជាស្ត្រីអាក្រក់ដ៏ក្រៃលែងមិនអាចប្រៀបនឹងសម្រស់របស់នាងដែលពុទ្ធនិមិត្តបានឡើយក៏ដួលនៅលើថ្ងាស្ត្រីនោះពោក្បាលពោក៏កើតឡើងដល់ស្ត្រីនោះដំណើរគ្នានឹងការដួលចោះខ្ទុះនឹងឈាមទាំងឡាយហូរចេញពីសាកសពដែលបែកធ្លាយហើយផងមាត់មានក្លិនស្អុយដូចជាសាកសពដែលបែកធ្លាយហើយផងសរីរៈទាំងមូលហើមប៉ោងឡើងមានសម្បុរខៀវផងស្ត្រីនោះមានអវយវៈទាំងពួងញ័ររន្ធត់ដកដង្ហើមចេញមហោមហោទទួលរងទុក្ខវេទនារបស់ខ្លួនខ្សឹកខ្សួលព្រោះអាល័យនៅសេចក្តីករណាថាអាត្មាអញលំបាកទៅដោយសេចក្តីទុក្ខប៉ះពាល់នៅវេទនាជ្រមុជចោះនៅក្នុងទុក្ខធំអាត្មាអញមានសំឡាញ់ជាទីពឹងនៃអាត្មាអញអោណោលំអមុខរបស់នាងបាត់ទៅឯណាទៅច្រមុះកោងរបស់នាងបាត់ទៅឯណាទៅបបោមាត់ដ៏ប្រសើរដូចជាផ្លែបាសទុំរបស់នាងបាត់ទៅឯណាទៅមាត់របស់នាងបាត់ទៅឯណាទៅសម្បុររបស់នាងប្រហែលទៅដោយព្រះច័ន្ទបាត់ទៅឯណាទៅកដ៏ប្រដាប់ទៅដោយមាសរបស់នាងបាត់ទៅឯណាទៅចង្កោមផ្កានិងកំរងផ្កានិងត្រចៀករបស់នាងប្រកបទៅដោយសម្បុរខុសគ្នាដោះរបស់នាងដកមូលក្បំមានអាការៈដូចជាផ្កាឈូកក្តោបសាកសពមានក្លិនស្អុយបែកធ្លាយហើយមានក្លិនអាក្រក់ក្រៃពេកនាងមានចង្កេះលោមានត្រគាកធំមានចង្កេះរោលមានត្រគាកធំមានខ្លួនអាក្រក់ក្រៃលែងដូចជាជ្រុញពេញទៅដោយវត្ថុមិនស្អាតអោណោ
រូបមិនទៀងទេតើពួកបុគ្គលពាលតែងតែត្រេកអរនៅក្នុងរូបណារូបទាំងអស់នោះដែលកើតឡើងហើយជាសរីរៈមានក្លិនស្អុយគួរឲ្យខ្លាជាទីខ្ពើមរអើមដូចជាព្រៃស្មោសានកាលនោះព្រះបរមសាស្តាជាបងរបស់ខ្ញុំប្រកបទៅដោយមេត្តាករណាជានាយកនៃសត្វលោកទ្រង់ឃើញខ្ញុំមានចិត្តតក់ស្លុតទ្រង់បានត្រាស់នៅព្រះគាថាទាំងនោះថាមនានាងរូបនន្ទានាងចូលមើលនៅសាកសពដែលឈឺជានិចមានក្លិនស្អុយមានឆ្អឹង300កំណាត់លើកឡើងហើយនាងចូលចម្រើនចិត្តដោយអសុភកម្មដ្ឋានជារបស់គូឲ្យខ្ពើមឲ្យជាចិត្តមានអារម្មណ៍តែមួយតាំងមាំដោយប្របីចោះរូបរបស់នាងនេះយ៉ាងណារូបរបស់ស្ត្រីនោះក៏យ៉ាងនោះដែររូបរបស់ស្ត្រីនោះយ៉ាងណារូបរបស់នាងនេះក៏យ៉ាងនោះដែររូបនេះមានក្លិនអាក្រក់ស្អុយផ្សាយទៅពួកពាលប្រាថ្នាដល់ក្រៃពេកជនទាំងឡាយដែលមិនខ្ជិលទាំងយប់ទាំងថ្ងៃរមែងពិចារណាឃើញរូបនោះយ៉ាងនេះឯងនាងនឿយណាយចាក់រូបនោះឃើញហើយដោយប្រាជ្ញារបស់ខ្លួនចោះលំដាប់នោះខ្ញុំបានស្ដាប់នៅព្រះគាថាជាសុភាសិតដ៏មានចិត្តតក់ស្លុតខ្ញុំឋិតនៅក្នុងទីនោះមានចិត្តស្ងប់បានដល់នៅព្រះអរហន្តកាលនោះខ្ញុំអង្គុយនៅក្នុងទីណាណាក៏មានឈានជាទីប្រព្រឹត្តទៅនៅខាងមុខព្រះចិនស្រីត្រេកអរនៅក្នុងគុណនោះហើយទ្រង់តាំងខ្ញុំជាអេតតេកៈគឺអ្នកជំនាញមានឯកទេសខាងឈានកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញហើយភពទាំងអស់ខ្ញុំបានដកចោលហើយខ្ញុំជាស្រីមិនមានអាសវៈគឺជាគ្រឿងដេកត្រាំកាមាសវៈអាសវៈគឺកាមភវាសវៈអាសវៈគឺភពតតថាសវៈអាសវៈគឺតតថេព្រោះបានកាត់ចំណងដូចជាមេដំរីកាត់នៅទុនលិញអោណោខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធជាបុគ្គលប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្បទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធក៏ខ្ញុំបានប្រតិបត្តិល្អហើយដែរព្រះនាងរូបនន្ទាភិក្ខុនីក្រោយពីបានសម្រេចជាព្រះអរហន្តីហើយព្រះនាងបាននាំយកព្រះគាថារបស់ព្រះបរមសាស្តាដែលត្រាស់ព្រានប្រដៅព្រះនាងមកត្រាស់ដដែលដដែលដូចជាការទ្រង់ប្រកាសសម្រេចព្រះអរហន្តរបស់ព្រះនាងតាមដែលមានសម្ដែងប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថាថាបរិចេណមិទាំងរូបੰរោគង្ឹតធាំងរោគណិតធាំងបព្វង្គណੰភិជ្ជតេពោតិសន្តេហោមរណន្តੰហិជីវិតੰមនីនាងរូបនន្ទានាងចូលមើលនៅរាងកាយដែលមានជំងឺជានិចមិនស្អាតជារបស់ពុកផុយដែលឆ្អឹង300កំណាត់គុំឡើងហើយនេះនាងចូលអបរំចិត្តដោយអសុភសញ្ញាឲ្យជាចិត្តមានអារម្មណ៍តែមួយតាំងនៅមមល្អសរីរៈនេះយ៉ាងណាសរីរៈរបស់នាងនឹងក៏យ៉ាងនោះដែរសរីរៈរបស់នាងនឹងយ៉ាងណាសរីរៈនេះក៏យ៉ាងនោះដែរនាងកុំខ្ជិលច្រអូសខំពិចារណារាងកាយនោះទាំងយប់ទាំងថ្ងៃយ៉ាងនេះឯងថាសរីរៈនេះដែលពួកជនពាលរីករាយជារបស់ពុកផុយមានក្លិនអាក្រក់លំដាប់អំពីនោះខ្ញុំក៏បានពិនិត្យមើលដោយប្រាជ្ញារបស់ខ្លួនខ្ញុំនោះមិនធ្វេសប្រហែសខំពិចារណាដោយឧបាយនៃប្រាជ្ញាក៏បានឃើញកាយនេះទាំងខាងក្នុងទាំងខាងក្រៅតាមពិត
ខាងក្រោយមកខ្ញុំក៏នឿយណាយនៅក្នុងកាយសោយក្នុងសន្តានជាអ្នកមិនធ្វេសប្រហែសក៏បានប្រះចាកយោគៈមានចិត្តស្ងប់មានទុក្ខរំលត់ហើយជីវប្រវត្តិរបស់ព្រះនាងរូបនន្ទាភិក្ខុនីនៅក្នុងអតីតជាតិដែលបានពោលដល់ការសាងសន្សំបុណ្យបារមីកុសលផ្សេងផ្សេងដើម្បីឲ្យជាបច្ច័យដល់នៅព្រះនិព្វានដែលមានសម្ដែងប្រកាសនៅក្នុងអដ្ឋកថាមโนរដ្ឋបុរណីនិងនៅក្នុងអដ្ឋកថាបរមត្ថទីបនីដែលជាអដ្ឋកថាអធិប្បាយសេចក្តីព្រះបាលីនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថានិងនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានថាព្រះចិនស្រីព្រះនាមបតុមុទរៈទ្រង់ដល់នៅត្រើយនៃធរទាំងពួងព្រះអង្គជានាយកទ្រង់កើតឡើងនៅក្នុងកាប់ទី100000កាប់អំពីកាប់នេះព្រះពុទ្ធអង្គទ្រង់ទូមានសត្វលោកញ៉ាំងសត្វលោកឲ្យដឹងច្បាស់ចំឡងនៅសត្វលោកទាំងពួងឆ្លៀសវ័យនៅក្នុងការទេសនាទ្រង់ញ៉ាំងប្រជាជនជាច្រើនឲ្យឆ្លងផុតហើយព្រះអង្គជាអ្នកអនុគ្រោះប្រកបដោយករណាស្វែងរកនៅប្រយោជន៍ទៅដល់សត្វទាំងពួងទ្រង់ញ៉ាំងពពួកដេរថីទាំងពួងដែលមកដល់ហើយឲ្យតាំងនៅក្នុងសិល5សិល5នោះទី1មិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយកុហកទី5មិនផឹកទឹកស្រវឹងគឺសូរានិងមេរ័យនេះគឺជាសីល5សីល5ជារបស់មិនវឹកវរយ៉ាងនេះជារបស់សូនពួកអន្តេរដ្ឋីជារបស់ព្រះអរហន្តទាំងឡាយអ្នកមានសេចក្តីស្ទាត់ជំនាញប្រកបតដោយតាទីគុណវិចិត្រហើយព្រះពុទ្ធប្រណិមបតមុទរៈនោះជាអ្នកប្រាជ្ញធំមានកម្ពស់58ហត្ថទ្រង់មានទ្រង់ទ្រាយដូចជាចែកដីមាសមានលក្ខណៈ32ប្រការដ៏ប្រសើរព្រះអង្គមានប្រជជន100000ឆ្នាំជាកំណត់អូព្រះពុទ្ធប្រណិមបតមុទរៈនឹងមានប្រជជន100000ឆ្នាំ100000ឆ្នាំនឹងស្មើនឹង100000ទ្រង់ឋិតនៅអស់កាលប៉ុណ្ណោះទ្រង់ញ៉ាំងប្រជាជនជាច្រើនឲ្យឆ្លងហើយនៅសេចក្តីទុកកាលនោះនឹងនាងពោលខ្លួនឯងនាងរូបនន្ទានឹងគាត់ពោលខ្លួនឯងរូបនន្ទាថេរីពោលខ្លួនព្រះអង្គឯងកាលនោះខ្ញុំកើតនៅក្នុងត្រកោសេដ្ឋីជាត្រកោរុងរឿងទៅដោយកែវផ្សេងផ្សេងជាអ្នកស្ដុកស្ដំដោយសេចក្តីសោកដ៏ធំនៅក្នុងក្រុងហង្សាវតីខ្ញុំបានចូលទៅកល់ព្រះពុទ្ធអង្គនោះព្រះអង្គមានព្យាយាមដ៏ធំខ្ញុំបានស្ដាប់នៅព្រះធម៌ទេសនាគឺអមតមហានិព្វានជាធម៌មានអានិសង្សដ៏ច្រើនមានប្រយោជន៍យ៉ាងល្អិតល្អន់ជាធម៌ដែលព្រះអង្គសម្ដែងហើយគ្រានោះខ្ញុំមានចិត្តជ្រះថ្លាដ៏ខ្លាំងពេកពួនពេកប្រមាណបាននិមន្តព្រះសម្មាសម្ពុទ្ធរួមជាមួយនឹងភិក្ខុសង្ឃចំនួន100000ព្រះអង្គភិក្ខុសង្ឃបរិវារនឹង100000មាសែនអង្គបកេនទានថ្វាយនៅមហាទានដោយដៃរបស់ខ្លួនខ្ញុំបានក្រាបចិត្តព្រះសម្មាសម្ពុទ្ធព្រះនាមបតុមុទរៈព្រះអង្គមានព្យាយាមព្រមទាំងភិក្ខុសង្ឃដោយត្បូងហើយប្រាថ្នានៅដំណែងដ៏ប្រសើរជាងភិក្ខុនៃអ្នកមាននៅឈានកាលនោះព្រះអង្គទូមានសត្វដែលមិនទាន់ទូមានហើយជាទីពឹងនៃសត្វលោកទាំង3មានរស្មីព្រះអង្គជានាយកសារថីរបស់នរជនទ្រង់ព្យាករថានាងនឹងបាននៅតំណែងដែលនាងប្រាថ្នាហើយដោយប្របីនោះក្នុង100000កាប់អំពីកាប់នេះព្រះសម្មាសម្ពុទ្ធព្រះនាមសាមណគោតមសម្ភពនៅក្នុងឱកាកត្រកូល
នាងនឹងបានត្រាស់ដឹងនៅក្នុងលោកព្រះអង្គត្រាស់ដឹងនៅក្នុងលោកនាងនឹងបានជាញាតិធម៌ទាំងឡាយរបស់ព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមជាសាវិកានៃព្រះបរមសាស្តាឈ្មោះមានឈ្មោះថាព្រះនាងនន្ទាកាលនោះខ្ញុំបានស្តាប់ពុទ្ធព្យាករនោះហើយក៏មានចិត្តរីករាយមានចិត្តប្រកបទៅដោយមេត្តាបម្រើព្រះភគវីព្រះអង្គជានិយោដោយបរិបូរទៅដោយបច្ច័យទាំងឡាយដរាបអស់ជីវិតដោយកុសលកម្មដែលខ្ញុំធ្វើហើយដោយការតម្កល់នៅចេតនានុផងខ្ញុំបានលះបង់នៅរាងកាយជារបស់មនុស្សហើយក៏បានទៅកើតឯឋានសួគ៌តាវតឹងលោកខ្ញុំចយោចាឋានតាវតឹងនោះក៏បានទៅកើតឋានយាមាចយោចាឋានយាមាក៏បានទៅកើតឋានដោះសិតចយោចាពីឋានដោះសិតក៏បានទៅកាន់និមាអ្នករដីលុះចយោចានិមាអ្នករដីហើយក៏បានទៅកើតបរនិមិត្តវសាវតីដោយផលនៃកុសលកម្មនោះខ្ញុំកើតនៅក្នុងជាតិណាណាតែងបានជាអគ្គមហេសីនៃស្ដេចទាំងឡាយនៅក្នុងទីនោះនោះនឹងនាងធ្វើបុណ្យណាកើតជាតិណាក៏បានក្លាយជាប្រពន្ធស្ដេចជាអគ្គមហេសីស្ដេចនៅឋានសួគ៌បើមកមនុស្សយើងគឺបានជាប្រពន្ធស្ដេចដោយអំណាចធ្វើបុណ្យខ្ញុំចយោចៈពីទីនោះហើយកើតជាមនុស្សបានជាអគ្គមហេសីនៃស្ដេចចក្រពត្តិទាំងឡាយផងជាស្ដេចមានមណ្ឌលទាំងឡាយផងខ្ញុំសោយនៅសម្បត្តិក្នុងទេវតានិងមនុស្សហើយដល់នៅសេចក្តីសុខនៅក្នុងទីទាំងពួងអន្តលទៅអស់កាប់ដ៏ច្រើនលុះមកដល់បច្ឆិមភពគឺភពចុងក្រោយខ្ញុំកើតជាធីតានៃព្រះបាទសទ្ធោទនៈជាកូនស្ដេចទៀតដែលទ្រង់គ្រប់គ្រងនៅក្នុងនគរកបិលផោះបូរីដោយដែលបានពោលមកនេះឯងមិនយូរប៉ុន្មានរូបនន្ទាធេរីបួសនៅក្នុងព្រះពុទ្ធសាសនាក៏បានសម្រេចជាព្រះអរហន្តសម្រេចជាព្រះអរហន្តីលែងមានជាតិកំណើតលែងកើតតទៅទៀតហើយដោយសារតែនាងអស់កិលេសបរិនិព្វានរំលត់បង់នៅសេចក្តីទុក្ខសូមអនុមោទនីកណាទៀនផោសាធវោហើយសាធុសាបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយការនិទានពីប្រវត្តិរបស់ព្រះនាងនន្ទាឬក៏ហៅថាព្រះនាងជនបទកល្យាណីឬក៏ហៅមួយទៀតថានាងរូបនន្ទាធេរីភាគ2ក៏សន្មតថានឹងបញ្ចប់នៅក្នុងគណៈពេលនេះចប់ដោយបរិបូរភាគ1និងភាគ2ចប់ប៉ុណ្ណឹងប្រកេនពោដល់កណាកូនម្ចាស់ពុទ្ធបរិស័ទលោកយាយលោកតាយកចិត្តទុកដាក់ស្ដាប់នៅការនិទានប្រវត្តិរឿងរ៉ាវរបស់ពុទ្ធសាវិកាជាប្រវត្តិទី6ពុទ្ធសាវិកានឹងមានចំនួន50អង្គឥឡូវបាន6រឿងហើយនៅទៀតនេះនៅសល់54រឿងទៀតនឹងប្រកេនពោកណាកូនម្ចាស់ពុទ្ធបរិស័ទបានចំណែកបុណ្យកុសលស្មើគ្នាអនាគតជាតិឲ្យបានរួចចាក់ទុកដល់នៅព្រះនិព្វានកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនីកណាទានសូមជម្រាបសាធុសាបរសជនថានៅអាទិត្យក្រោយនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យទី26ចំថ្ងៃ15កើតនឹងខ្ញុំកណាដង្ហែកំពីបត្រៃ3ដកទៅប្រគេនដល់ព្រះសង្ឃទាំង14វត្តមកវត្តមកជាប់មកវត្តនឹងត្រូវបាន3ដកមកជាប់នឹងស្មើនឹង470ដុល្លារយើងយក470គុណនឹង14ទៅឃើញ677,000ដុល្លារជាងរួមជាមួយអត្ថកថាមាន3ជាប់អត្ថកថា3ជាប់ទៀតនឹង
អស់70,000ដុល្លារគ្រាន់តែសភៅប្រកេនប្រសងសិក្សារៀនសូត្រនឹង89,000ដុល្លារតឹងហែទៅប្រកេនលោកនៅថ្ងៃអាទិត្យទី26ជួបជុំគ្នានៅស្ថានីយ៍វិទ្យុពន្លឺធម៌ប្រពុត FM 98.30 MHz ដែលមានទីតាំងនៅភូមិសំរោងសង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញនឹងជួបជុំគ្នាធ្វើដំណើរទៅប្រគេនទេយ្យទានប្រសង់ខេត្តកំពង់ចាម3វត្តកំពង់ធំ4វត្តសៀមរាប1វត្តសម្រាប់នៅសៀមរាបមួយយប់រួចយើងត្រឡប់មករាជធានីភ្នំពេញវិញនឹងពុទ្ធបរិស័ទមានសទ្ធាក៏អាចផ្ញើតាមវិញបានតាមកម្លាំងសទ្ធាក្នុងពុទ្ធសាសនា3ដក1ភាគនឹងស្មើនឹង 20,000 រៀលគម្ពីរវត្រៃ3ដកហើយនៅខែ10នឹងខ្ញុំកណាប្រគេនចង្ហាន់ប្រសង់1,250 ព្រះអង្គបុណ្យឆ្លងរបងវត្តភ្នំសពៅហើយក៏ដើម្បីឧទ្ទិសកុសលទៅដល់អ្នកស្នេហាជាដែលបានពលីជីវិតស្លាប់ជាច្រើននៅលើភ្នំសពៅលាងក្បាលខ្មោចនិងសិតតែក្បាលខ្មោចមនុស្សនៅលើលាងភ្នំសពៅឧទ្ទិសកុសលទៅដល់ដូនតាពុព្វបុរសអ្នកស្នេហាជាតិយើងផងដែរនឹងនៅថ្ងៃទីថ្ងៃសៅរ៍ថ្ងៃអាទិត្យទី13-14ប្រគេនចង្ហាន់ប្រសង់1,250អង្គចង្ហាន់មកតុកស្មើនឹង50ដុល្លារប្រគេនបច្ច័យ4មួយអង្គនឹង100,000ទាំង1,250ព្រះអង្គពុទ្ធបរិស័ទមានសទ្ធាក៏អាចផ្ញើតាមវិញទ្រូមនីជាដើមមកកាន់លេខខ្ញុំកណ្ដាលខ្ញុំបាទដុងចាន់នីដែលមានលេខទូរស័ព្ទ09279495ដង09279495ដងបុគ្គលពាលមិនត្រេកអរនៅបុណ្យដែលយើងធ្វើទេចំណាយសាបរោះគេរមែងសបាយរីករាយត្រេកអរនៅបុណ្យដែលអ្នកដតីធ្វើការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសេចក្តីចម្រើននេះគឺជាព្រះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធសូមអនុមោទនា